ង្គមណាហើយគុំអង្គគ្រូលៀបសម្បណ្ណោអង្គគ្រូលៀបសម្បណ្ណោសំដឿនកណាដាប់លេងបានហើយកណាលោលឺសំឡេងឮសំឡេងហើយកណាសូមជូនពរបងសូមផ្ញើការនឹករលឹកជូនពរពីចម្ងាយបងពរណែឲ្យលឺបន្តិចពរលោកគ្រូអង្គគ្រូខ្មែរវេលីងចូលមកចម្រើនពរថ្ងៃនេះខ្ញុំគណៈអាត្មាជាមួយនឹងព្រះអង្គគ្រូព្រះមហាថែសង្ឃកបាលឡោខំប៊ុនណាចូលរួមជជែកពិភាក្សាតាក់ទងទៅនឹងព្រឹត្តិការណ៍នយោបាយថ្មីថ្មីនេះគឺសប្តាហ៍នេះណាសូមថ្វាយគុំបងគ្រូណាថ្វាយគុំទេណាណាស្ដាប់សំឡេងបានហើយណាណាច្បាស់ល្អគណាសាធុអញ្ចឹងហើយអញ្ចឹងថ្ងៃនេះញាតិញោមក៏ចូលមកមើលបានខ្លះហើយអញ្ចឹងខ្ញុំគណានឹងចាប់ដើមផ្ដើមសេចក្តីបន្តិចបន្ទាប់មកនឹងសុំយោបល់ពីព្រះអង្គគ្រូគណាគណាទៀតមុនសូមក្រាបថ្វាយបង្គំចំពោះព្រះមហាថែគ្រប់ព្រះអង្គចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់នៅសប្តាហ៍នេះខ្ញុំគណាអាត្មាភិក្ខុគ្រូប៊ុនធនជាមួយនឹងគ្រូសង្ឃកបាលោខឹមពុនណារៀបរាប់វិភាគវិយតម្លៃសន្និដ្ឋានចំពោះស្ថានភាពនយោបាយដែលកំពុងតែប្រទៅនៅក្នុងសប្តាហ៍នេះហើយការវិភាគនយោបាយហ្នឹងគឺអមដោយសំឡេងធរទស្សនៈប្រធរគឺការបង្រៀនព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធដើម្បីរួមចំណែកធ្វើឲ្យពុទ្ធសាសនាហ្នឹងមានតម្លៃសម្រាប់ជាតិរបស់យើងព្រោះជាតិសាសនាព្រះមហាក្សត្របាវចនាទាំង3ហ្នឹងគឺបំពេញន័យទៅគ្នាទៅវិញទៅមកសាសនាមានតួនាទីយ៉ាងសំខាន់ក្នុងការផ្សព្វផ្សាយលើកឡើងនៅគោលមេគាដ៏ល្អផូរផង់សម្រាប់ពុទ្ធបរិស័ទសម្រាប់អ្នកដឹកនាំដូច្នេះនៅថ្ងៃនេះខ្ញុំគណានឹងលើកយកបញ្ហាប្រធានបទមួយចំនួនជជែកពិភាក្សាដើម្បីផ្លាស់ប្ដូរយោបល់ក៏ដូចជាពង្រីកសេចក្តីវិភាគជូនដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ធ្វើការពិចារណាថ្លឹងថ្លែងឲ្យសម្រេចចិត្តដើម្បីរួមចំណែកជួយដល់មាតុប្រទេសខ្មែរយើងសប្តាហ៍នេះប្រហែលថ្ងៃកន្លងទៅនេះគឺការធ្វើទស្សនកិច្ចរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកទៅកាន់
ប្រទេសវៀតណាមពិភាក្សាការងារជាច្រើនជាមួយនឹងកូរ៉េខាងជើងហើយនៅវៀតណាមក៏ដូចជាការចុះហត្ថលេខាដើម្បីនាំមកនៅផលប្រយោជន៍សេដ្ឋកិច្ចជាតិសម្រាប់ប្រទេសទាំងពីរផងក៏ដូចជាភូមិសាស្ត្រនយោបាយនៃប្រទេសទាំងពីរងាកមកប្រធានាធិបតីប្រទេសវៀតណាមឬយើងហៅថាយួនគឺបានមកធ្វើទស្សនកិច្ចនៅប្រជាណាចក្រកម្ពុជាហើយដែលការធ្វើទស្សនកិច្ចនៅប្រជាណាចក្រកម្ពុជានឹងឃើញថារដ្ឋាភិបាលខ្មែរយើងចងទួងជាតិវៀតណាមប្រងព្រឹត្តសូម្បីតែព្រះបរមរាជវាំងនឹងគឺស្ទើរតែលែងស្គាល់ថាជាប្រជារបស់ខ្មែរយើងលែងស្គាល់ថាជាព្រះបរមរាជវាំងរបស់ខ្មែរទៅហើយគឺថាពោពេញដោយទួងជាតិវៀតណាមគឺបង្ហាញពីលក្ខណៈមិត្តភាពដែលលក្ខណៈមិត្តភាពនឹងគឺហាក់ដូចជាបានបន្ថោកបានផ្លិចនៅអ្វីទៅជាជាតិរបស់ខ្លួនហើយការធ្វើទស្សនកិច្ចរបស់ប្រធានាធិបតីវៀតណាមប្រទេសយួននឹងគឺមានគោលដៅមួយជំរុញឲ្យខ្មែរយើងនឹងរៀបចំបោះបង្គោលព្រំដែនជាមួយខ្លួនឲ្យបានចប់ឆប់ជាស្ថាពរឲ្យលឿនលឿនចឹងទៅហើយការដែលបោះបង្គោលព្រំដែននឹងគឺរងការរិះគន់យ៉ាងដំណាំថាការបោះបង្គោលព្រំដែនកន្លងមកធ្វើឲ្យខ្មែរយើងបាត់បង់ទឹកដីតាមការវិភាគវិយតម្លៃអ្នកសង្កេតការក៏ដូចជាមតិសាធារណជនទាំងជាតិនិងអន្តរជាតិមើលឃើញថារដ្ឋាភិបាលយួនទំនងជាឆ្លៀតឱកាសក្នុងពេលដែលរដ្ឋាភិបាលបច្ចុប្បន្នដឹកនាំដោយលោកហ៊ុនសែននឹងមានការរំណោបជាមួយនឹងនយោបាយការបរទេសរបស់យួនហើយទំនងថាលោកហ៊ុនសែនបាត់ប្រជាប្រិយភាពលែងមានការគ្រប់គ្រងពីប្រទេសពីប្រជាជនខ្មែរហើយដូច្នេះហើយនឹកឃើញថាក្រែងថ្ងៃណាមួយមានការផ្លាស់ប្ដូរមេដឹកនាំអញ្ចឹងទៅរដ្ឋាភិបាលឡើងក្រោយមកគឺមិនចំណុះឲ្យវៀតណាមវៀតណាមមិនអាចសម្រេចកិច្ចការបោះបង្គោលព្រំដែនដើម្បីរំលោភបំពានទាញផលប្រយោជន៍ពីខ្មែរបានតទៀតទេនឹងជ្រុងមួយទៀតគេមើលឃើញថាប្រហែលជារដ្ឋាភិបាលវៀតណាមនឹងគិតថាលោកហ៊ុនសែនទំនងជាចង់ដោះដៃពីវៀតណាមម្ដងហើយវៀតណាមគេអត់ចង់ឲ្យលោកហ៊ុនសែននឹងដោះដៃពីគេទេគឺគេព្យាយាមគៀបគេព្យាយាមបន្តជំរុញម្ដងហើយម្ដងទៀតដើម្បីឲ្យខ្មែរយើងនឹងបោះបង្គោលព្រំដែនហើយការបោះបង្គោលព្រំដែននឹងគឺគ្មានអីចំណេញដល់ជាតិរបស់យើងទេគឺមានតែការខាតបង់ហើយរាល់ការធ្វើទស្សនកិច្ចរបស់មេដឹកនាំយួនមកកម្ពុជាគឺមានតែការជំរុញឲ្យខ្មែរយើងអនុវត្តស្អីដើម្បីជាប្រយោជន៍ដល់ប្រទេសយួនជាដើមឧទាហរណ៍ថាជំរុញឲ្យខ្មែរយើងបោះបង្គោលព្រំដែនឲ្យបានឆាប់ឆាប់ជំរុញឲ្យខ្មែរយើងជួយសម្រួលជនអន្តោប្រវេសន៍ដែលមករស់នៅក្នុងទឹកដីនៃប្រទេសកម្ពុជាជំរុញឲ្យខ្មែរយើងអនុគ្រោះឲ្យគេបើកសាលាសកលវិទ្យាល័យនៅខ្មែរជាដើមហើយរៀបចំស្អីស្អីដើម្បីបម្រើផលប្រយោជន៍វៀតណាមដោយច្រើនដូច្នេះការលើកឡើងមកនេះនឹងជាព្រឹត្តិការដែលយើងមើលឃើញហើយថាវាបានខាត់បងជ្រុងមួយទៀតយើងមើលឃើញថានយោបាយគណៈបកសង្គ្រោះជាតិគឺថាផ្នែកមួយខាងនៃគណៈបកសង្គ្រោះជាតិដែលមាននិន្នាការស្រឡាញ់ការរួបរวมសាមគ្គីភាពនៅតែប្រកាសថានៅតែប្រកាសថាសមរង្ស៊ីកម្មសខាជាមនុស្សតែមួយកម្មសខាឬក៏សមរង្ស៊ីកម្មសខានឹងគឺมันអាចផ្ដាច់ពីគ្នាបានទេដោយឈលលើកតាប្រវត្តិសាស្ត្រឈលលើកតា
សាមគ្គីធម៌ហ្នឹងកតារូបរួមនឹងហើយដែលខ្មែរយើងបានការគ្រប់គ្រងយ៉ាងច្រើនហើយបោះឆ្នោតសម្រាប់គ្រប់គ្រងដូច្នេះមករយៈកន្លងទៅនេះគឺគេព្យាយាមបំបែកលោកកឹមសុខាម្ដងហើយម្ដងទៀតឲ្យលោកបែកចេញពីលោកសំរងស៊ីហើយការដែលគេព្យាយាមហ្នឹងគឺព្យាយាមគម្រាមកំហែងលោកកឹមសុខាឃុំលោកកឹមសុខាចោទលោកកឹមសុខារហូតចុងក្រោយនេះរំលាយគណៈបកសង្គ្រោះជាតិឲ្យបន្តឃុំលោកកឹមសុខាហើយការប្រតិកម្មពីស្ថានទូតសហរដ្ឋអាមេរិកបានបញ្ជាក់ថាការឃុំលោកកឹមសុខានេះគឺលើសកំណត់ឃុំលោកកឹមសុខាមិនត្រឹមត្រូវបានបង្ហាញថាលោកកឹមសុខាជាមនុស្សស្អាតស្អំជាដើមរហូតដល់ចុងក្រោយនេះមានលេចឮពាក្យចចាមអារាមខ្លះដែលជាពាក្យមាត់ចាបមាត់ព្រាបអ្នកបណ្ដាញ Facebook ហើយដែលយើងមើលឃើញថាអ្នកទាំងអស់ហ្នឹងពីដើមមកធ្លាប់មាននិន្នាការគ្រប់គ្រងលោកកឹមសុខាហើយបានបង្ហោះបង្ហាញផ្សព្វផ្សាយថាមិនយូរទេអតីតគណៈបកមិនយូរទេអតីតសកម្មជនគណៈបកសំរងស៊ីអតីតសកម្មជនគណៈបកសិទ្ធិមនុស្សនឹងទៅចូលរួមជាមួយកឹមសុខាការផ្សព្វផ្សាយសម្លេងទាំងអស់ហ្នឹងគេមើលឃើញថាប្រហែលជាអ្នកទាំងអស់ហ្នឹងចង់ឲ្យមានការបែកបាក់ហើយបើអ្នកទាំងអស់ហ្នឹងដែលចង់ឲ្យមានការបែកបាក់បែងចែកលោកសំរងស៊ីកឹមសុខាឲ្យបែកទៅជាពីរទៅជាសេនាធិការរបស់គណៈបកប្រជាជនព្រោះលោកហ៊ុនសែនគាត់ចង់ឲ្យមានការបែកបាក់អ្នកទាំងពីរមិនចង់ឲ្យអ្នកទាំងពីរនឹងរួបរวมគ្នាទេហើយបើផ្អែកលើព្រះធម៌នៃព្រះសម្មាសម្ពុទ្ធការបំបែកមគ្គសាមគ្គីបកួលក៏ដោយការបំបែកមគ្គសាមគ្គីពួកក្រុមក៏ដោយការបំបែកមគ្គសាមគ្គីសង្ឃក៏ដោយសុទ្ធតែជាអំពើអាក្រក់មិនត្រូវតាមធម៌ទេព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសាមគ្គីជាកម្លាំងសាមគ្គីជាតបធម៌ជាដើមដូច្នេះខ្ញុំកណាចង់បានការចូលរួមមតិយោបល់របស់ព្រះអង្គគ្រូពីខាងដើមថាការដែលទស្សនកិច្ចរបស់លោកដូណាល់ត្រាំទៅកាន់ប្រទេសយួនយើងមើលឃើញថាយួនពីដើមគេមានចំនួនជាមួយសហរដ្ឋអាមេរិកស៊ីសាច់ហត់ឈាមឥឡូវនេះគេប្រែคลายពីសត្រូវឲ្យទៅជាមិត្តដើម្បីបង្កើតសម្ព័ន្ធភាពចំណងសាមគ្គីភាពរីកចម្រើនសេដ្ឋកិច្ចសម្រាប់ជាតិគេក៏ដូចជាភូមិសាស្ត្រនយោបាយរបស់គេទាំងអស់ហ្នឹងបើយើងគិតតាមផ្លូវធម៌គឺថាគេអាចរួបរួមគ្នាបានដើម្បីផលប្រយោជន៍ជាតិរបស់គេដោយឡែកយើងដែលធ្លាប់បានទទួលឧបការៈគុណពីសហភាពអឺរ៉ុបទទួលឧបការៈគុណពីថ្ងៃ23តុលាឆ្នាំ91ហ្នឹងដោយមានសហរដ្ឋអាមេរិកដែលមានសហភាពអឺរ៉ុបជាប្រទេសបារាំងជាសហប្រធានផងបង្កើតឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងគឺនាំមកផលប្រយោជន៍ជាតិយើងដោយច្រើនឥឡូវនេះបែរជាមេដឹកនាំខ្មែរយើងមិនព្រមរក្សាចំណងសាមគ្គីភាពមិនព្រមរក្សាចំណងគឺថាទំនាក់ទំនងសេដ្ឋកិច្ចជាមួយនឹងប្រចាំប្រទេសជាមួយនឹងមហាអំណាចបែរទៅជាចង់បង្កចំនួនជាមួយនឹងសហរដ្ឋអាមេរិកហើយមិនអើពើជាមួយនឹងការដែលគេស្នើសុំឲ្យខ្មែរយើងគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋគូការប្រជាធិបតេយ្យជាដើមដែលនាំឲ្យមានការបាត់បង់ការអនុគ្រោះពន្ធបាត់បង់ផលប្រយោជន៍ជាតិចំពោះព្រះអង្គគ្រូការចំហមេដឹកនាំខ្មែរដែលមិនអើពើជាមួយនឹងនយោបាយការបរទេសជាពិសេសជាមួយនឹងសហរដ្ឋអាមេរិកជាមួយនឹង EU នឹងជាកំហុសឬក៏ជាលៀបសម្រាប់ជាតិរបស់យើងក៏ដែរសាសូមមស្ការក្រពៃគុំព្រះអង្គគ្រូហើយសូមមស្ការហើយចំពោះករណាគុំចាស់គ្រប់ព្រះអង្គទូទាំងពិភពលោកតាមដៃសង្គម
ហើយសូមចម្រើនពរដល់ញោមញាតិប្រជាពលរដ្ឋពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានផងដែរថ្ងៃនេះខ្ញុំកណាអាត្មាបានមានឱកាសដើម្បីភ្ជាប់បណ្ដាញជាមួយព្រះអង្គគ្រូសាជាថ្មីនៅក្នុងកិច្ចសន្ទនាថកសូតាក់ទងទៅនឹងការវិវត្តទូទៅនៃនយោបាយស្រុកខ្មែររហូតមកដល់បច្ចុប្បន្នយើងនេះអញ្ចឹងខ្ញុំកណាថ្មាចូលរួមចំណាយខ្លះខ្លះតាក់ទងទៅនឹងដំណើរទស្សនកិច្ចរបស់ដូណាល់ត្រាំក្នុងកិច្ចការងារទូតទៅកាន់ប្រទេសវៀតណាមកន្លងទៅនេះដើម្បីជម្រាបជូនសាធារណជនក៏ដូចជាអ្នកតាមដានព័ត៌មានជាតិអន្តរជាតិឲ្យបានជ្រាបថាការវិវត្តនយោបាយថ្មីៗរបស់មហាអំណាចអាមេរិកកាំងបានទៅកាន់ទឹកដីអាស៊ីអាគ្នេយ៍នៅក្នុងអំឡុងពេលវេលានេះគឺជាពេលវេលាមួយដ៏ល្អប្រសើរសម្រាប់ទឹកដីអាស៊ីអាគ្នេយ៍យើងបានសេចក្តីថាសហរដ្ឋអាមេរិកគឺមិនទុកឲ្យអាស៊ីអាគ្នេយ៍នឹងរស់នៅឯកាឡើយគឺបានសេចក្តីថាប្រទេសដែលគេទទួលបាននៅផលកម្រៃពាណិជ្ជកម្មអំពីការទំនាក់ទំនងរវាងដូណាល់ត្រាំនិងវៀតណាមនេះគឺមានផលកម្រៃវិជ្ជមានយ៉ាងច្រើនមិនយ៉ាងច្រើនលើសលប់ហើយយើងក្នុងនាមជាប្រជាពលរដ្ឋខ្មែរក្នុងនាមជាកូនខ្មែរដែលរស់នៅជិតខាងប្រទេសវៀតណាមមានការសោកស្ដាយជាទីបំផុតដែលបានន័យថាលៀបសំណាងក៏ដូចជាផលប្រយោជន៍ដ៏ធំទូលំទូលាយបានទៅកាន់ទឹកដីវៀតណាមហើយការដែលដូណាល់ត្រាំទៅកាន់ទឹកដីវៀតណាមក្នុងពេលនេះគឺបានចុះកិច្ចព្រមព្រៀងជាច្រើនទាក់ទងនឹងពាណិជ្ជកម្មអន្តរជាតិនៅក្នុងនោះក៏មានការប្រព័ន្ធការផ្ដល់នៅឋានៈប្រព័ន្ធអនុគ្រោះពន្ធទាក់ទងនឹងពាណិជ្ជកម្មផ្សេងផ្សេងគឺបានសេចក្តីថាវៀតណាមគេអាចផលិតនៅផលិតផលជាច្រើនហើយអាចនាំយកទៅលក់នៅទីផ្សារអាមេរិកកាំងបានណាដោយស្រួលហើយទទួលបានផលកម្រៃចំណេញច្រើនហើយមួយទៀតតាក់ទងទៅនឹងក្រុមហ៊ុនវិនិយោគទុនបរទេសរបស់អាមេរិកគេថា Giant Company មានថាក្រុមហ៊ុនលំដាប់យក្សរបស់អាមេរិកបានទៅបណ្ដាក់ទុនរុកស៊ីពាណិជ្ជកម្មរុកស៊ីបង្កើតមុខរបរនៅប្រទេសវៀតណាមហ្នឹងហើយនៅប្រទេសវៀតណាមហើយមួយទៀតតាក់ទងទៅនឹងការទំនាក់ទំនងនៃការទិញនៅយន្តហោះអានេះក៏ជាទីផ្សាររបស់អាមេរិកហើយក៏ដូចជាមានលក្ខណៈពិសេសនៅក្នុងការទំនាក់ទំនងរវាងអាមេរិកកាំងនិងប្រទេសវៀតណាមផងដែរហើយការដែលគេមានការទំនាក់ទំនងគ្នាល្អប្រសើរនេះគេបាននាំមកផលប្រយោជន៍ច្រើនដល់ប្រទេសជាតិគេហើយដល់ប្រជាជនគេហើយយើងមានការសោកស្ដាយណាស់ដែលរបបក្រុងភ្នំពេញយើងបានន័យថាយើងជាខ្លាសេដ្ឋកិច្ចពូកែអួតប្រកែអាងប្រកែនយាយហ្នឹងហើយប៉ុន្តែមិនប្រកែតំណាក់តំណងការទូតជាមួយបរទេសដូចអាមេរិកកាំងជាដើមធ្វើឲ្យថាលៀបតំណាងក៏ដូចជាផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋខ្មែរហ្នឹងក៏ឡងផុតទៅកាន់ទឹកដីវៀតណាមតាមពិតទៅអាមេរិកគោលម្ដងអាមេរិកគឺវាជួយដល់ប្រទេសដែលក្រីក្រដូចកម្ពុជាយើងជាដើមប៉ុន្តែជាអកុសល
ថ្នាក់ដឹកនាំយើងមិនមានការតំណាក់តំណងការទូតបានល្អប្រសើរហើយជាពិសេសគឺមិនព្រមស្ដារទៅនឹងលទ្ធិប្រជាធិបតេយ្យមិនក្រមគោរពច្បាប់រដ្ឋធម្មនុញ្ញច្បាប់សិទ្ធិមនុស្សជាដើមដាក់ដល់ធ្វើឲ្យគេនួយណាយគេមិនបានតំណាក់តំណងក៏ដូចជាយើងខ្លួនឯងក៏តាំងខ្លួនឯងជាខ្នងជាអ្នកខ្លាំងជាអ្នកបកែខណៈដែលមានការដឹកការអំណាចអរិយការជាង3ទសវត្សរ៍ហ្នឹងជាងបកែគ្រប់យ៉ាងខ្លាំងគ្រប់យ៉ាងអញ្ចឹងមិនខ្ចីតំណាក់តំណងជាមួយអាមេរិកកាំងឬបរទេសណាទេគឺគោលម្ដងតំណាក់តំណងតែម្យ៉ាងគឺជាមួយចិនដល់មានតំណាក់តំណងជាមួយអាមេរិកកាំងទេខ្លាចអាមេរិកកាំងមកដដើមអធិបតេយ្យភាពជាតិខ្លាចអាមេរិកកាំងមកដដើមអំណាចឬក៏កាត់បន្ថយនៅអំណាចដែលខ្លួនបានមកអរិយកាលជាច្រើនអាណត្តិមកនេះអញ្ចឹងខ្ញុំជាយោបល់ខ្ញុំកណាអាម៉ាគឺមានការសោកស្ដាយទៅអ្វីដែលកន្លងហួសមកនេះហើយបើសិនជាមានអ្វីដែលជាការឆ្លើយតបទៀតខ្ញុំកណានឹងឆ្លើយតបទូលប្រគេនសាជាថ្មីអរគុណសូមអរគុណចំពោះធរណីការរបស់ព្រះអង្គគ្រូសង្ឃកប៉ាឡោចំពោះការគិតផលប្រយោជន៍ជាតិខ្ញុំកណាអាម៉ាមើលឃើញថារដ្ឋាភិបាលខ្មែរយើងមើលរំលងនៅទ្រឹស្ដីមួយនៅក្នុងស្រីហេតុប្រទេសដែលលោកបានចំណាចារថាកុំបោះរបស់ដែលទៀងគឺរបស់ដែលទៀងនឹងមិនឲ្យយើងបោះទេឲ្យយើងថែរក្សាឲ្យបានគង់វង្សស្អីទៅរបស់ដែលទៀងរបស់ទៀងគឺផលដែលនាំឲ្យបានចម្រើនសេដ្ឋកិច្ចជាតិរបស់ទៀងគឺថ្ងៃ23ដុល្លារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23ដុល្លារជារបស់ទៀងដែលនាំមកនៅសុខសន្តិភាពសម្រាប់មាតុភូមិខ្មែរយើងស្ដារលទ្ធិប្រជាធិបតេយ្យខ្មែរយើងអភិវឌ្ឍសេដ្ឋកិច្ចខ្មែរយើងគោរពសិទ្ធិមនុស្សរបស់នឹងគឺទៀងខ្មែរយើងបានការអនុគ្រោះពន្ធតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងនេះហើយជារបស់ទៀងដែលខ្មែរយើងឲ្យតែបង្កបង្កើនលក់ទំនិញចេញមកក្រៅរាល់ទំនិញសពសារពើច្រើនមុខដែលលក់មកក្រៅដូចជាសហភាពអឺរ៉ុបនិងប្រទេសជាង20 8ប្រទេសហ្នឹងគឺខ្មែរយើងបានចំណេញប្រមាណជាង600លានដុល្លារក្នុងមួយឆ្នាំនេះហើយជារបស់ទៀងដើម្បីឲ្យញាតិញោមងាយស្ដាប់ខ្ញុំកណាសូមឧទាហរណ៍បង្ហាញពីប្រវត្តិនៃការរក្សារបស់ទៀងហ្នឹងតាមរយៈគតិលោកមួយនៅក្នុងស្រីហេតុប្រទេសលោកបានចែងថាសម័យមួយមានព្រានបរោព្រានព្រៃម្នាក់ស្វែងរកចាប់ស្វែងរកបបាញ់សត្វនៅក្នុងព្រៃហើយជួនពេលនោះគឺដើរកាត់វាលជុលព្រៃទៅមួយសន្ធុះក្រោយមកគឺចាប់បានអណ្ដើកមួយអណ្ដើកហ្នឹងគឺគាត់ចងជើងទាំងពីរហើយក៏ស្ពាយជាប់នឹងដងគ្រឿងសត្រាវុធគ្រឿងបហារបស់គាត់មានគ្រឿងសម្រាប់គាត់បបាញ់នឹងមានដងរែកហើយនឹងស្នាជាដើមជួនពេលនោះកណ្ដុលហើយនឹងសត្វប្រើសដែលជាមិត្តរបស់អណ្ដើកហ្នឹងបន្លំខ្លួនដើម្បីធ្វើស្លាប់នៅឯមាត់ទឹកប្រើសបន្លំខ្លួនដេកចង្អាងបំរះនៅនីលបកាច់ក្បែរមាត់ទឹកហ្នឹងទៅដើម្បីឲ្យព្រៀមហ្នឹងមើលឃើញថាប្រើសហ្នឹងជិតងាប់ហើយព្រៀមហ្នឹងក៏បោះអណ្ដើកចោលហើយក៏ស្ទុះទៅចាប់ស្ទុះបំណងយកគ្រឿងបហាហ្នឹងទៅសម្លាប់សត្វប្រើសជាបន្តទៀតក្រាន់តែព្រៀនហ្នឹងដាក់ដងរែកហើយដាក់អណ្ដើកក្បែរមាត់ទឹកហ្នឹងទៅកណ្ដុលដែលជាមិត្តសម្លាញ់របស់អណ្ដើកហ្នឹងក៏ស្ទុះវឹងមកកាត់ចំណងដាច់ផឹងទៅ
ហើយពេលដែលព្រានរត់ទៅជិតដល់ប្រើសបានដឹងថាព្រានរត់ទៅដល់ហើយក៏ប្រើសនឹងខំប្រឹងសម្រុកបោលចូលព្រៃបាត់ទៅដូច្នេះត្រឡប់មកវិញគឺថាព្រាននឹងប្រើសក៏អត់អណ្ដើកដែលខ្លួនបាននៅក្នុងដៃហើយក៏ត្រូវរួចទៀតដូច្នេះហើយក្នុងទ្រឹស្ដីនឹងលោកនិយាយថាសូមកុំអោយបោះចោលរបស់ដែលទៀងគឺថារបស់ដែលទៀងនៅក្នុងដៃហើយមិនអោយយើងបោះចោលទេជាឧទាហរណ៍នេះបង្ហាញឲ្យឃើញយ៉ាងម៉េចញាតិញោមពុទ្ធបរិស័ទទាំងឡាយរបស់ទៀងគឺផលដែលនាំឲ្យបានចម្រើនសេដ្ឋកិច្ចដែលកើតចេញពីកិច្ចសហប្រណិបត្តិការជាមួយនឹងសហភាពអឺរ៉ុបហើយកិច្ចសហប្រណិបត្តិការជាមួយនឹងសហភាពអឺរ៉ុបគឺថាប្រសង់ក៏ដូចជាញាតិញោមអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យជាច្រើនបានបញ្ជាក់ហើយគឺថាដើម្បីសហប្រណិបត្តិការរក្សា EBA នឹងឲ្យនៅគង់វង្សនាំមកនៅផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចជាតិរបស់យើងគឺយើងមិនមែនលក់អធិបតេយ្យភាពដោយលោកហ៊ុនសែនគាត់និយាយទេយើងគ្រាន់តែសុំទោសណាសុំដាក់ថ្មបន្តិចយើងមិនមែនលក់អធិបតេយ្យភាពដោយលោកហ៊ុនសែនទេយើងគ្រាន់តែស្ដារលទ្ធិប្រជាធិបតេយ្យយើងគ្រាន់តែគោរពសិទ្ធិមនុស្សទៅគឺគេអនុញ្ញាតឲ្យយើងនាំទំនិញចូលមកគេមិនយកពន្ធនេះហើយជារបស់ដែលទៀងហើយដែលខ្មែរយើងមិនចង់រកយើងមិនចង់រកសារទេដោយឡែកគឺថាយើងមើលទៅអរិយាប័ត្ររបស់អ្នកនយោបាយវៀតណាមគេធ្លាប់មានចំនួនស៊ីសាច់ហុតឈាមជាមួយនឹងសហរដ្ឋអាមេរិកក៏ប៉ុន្តែដើម្បីផលប្រយោជន៍សេដ្ឋកិច្ចជាតិរបស់គេដើម្បីភូមិសាស្ត្រនយោបាយរបស់គេគេចង់ការពារប្រទេសគេមិនអោយគេគឺយួនគេខំប្រឹងទៅអោបជើងជាមួយនឹងសហរដ្ឋអាមេរិកដើម្បីតំណាក់តំណងបង្កើតសេដ្ឋកិច្ចរបស់គេឲ្យមានផលប្រយោជន៍រួមគ្នាជាមួយនឹងសហរដ្ឋអាមេរិកដើម្បីការពារប្រទេសគេពីការឈ្លានពានរបស់ចិនជាដើមដោយឡែកខ្មែរយើងនេះគឺថាកំហុសយុទ្ធសាស្ត្រកំហុសឆ្គងនយោបាយការទូតគឺយើងបានផ្ដល់ឲ្យប្រទេសទាំងពីរគឺប្រទេសយួនប្រទេសចិនមករកស៊ីនៅលើស្រុកខ្មែរយើងរួមទាំងដីសម្បត្តិរួមទាំងការប្រមូលភោគផលធនធានធម្មជាតិមានរ៉ែក៏ដូចជាឲ្យរបស់របរផ្សេងផ្សេងជាច្រើនទៀតគឺថាមានកំពង់ផែសមុទ្រហើយមានទីតាំងភូមិសាស្ត្រនយោបាយឲ្យទៅចិនគឺចិនបានទទួលផលប្រយោជន៍ពីខ្មែរយើងយួនបានទទួលផលប្រយោជន៍ពីខ្មែរយើងដោយឥតលក្ខខណ្ឌគឺថាគេយកចំណេញលើអ្វីអ្វីដែលគេមករស់ស៊ីគេមកចាប់ខ្មែរយើងធ្វើជាអាយ៉ងរបស់គេដូច្នេះនេះគឺជាការខ្សោយអ្នកនយោបាយខ្មែរយើងដោយសារតែអ្នកនយោបាយខ្មែរយើងមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាដើមគិតតែផលប្រយោជន៍បាក់ពួកគិតតែផលប្រយោជន៍ក្រុមគ្រួសារគាត់គិតតែរក្សាអំណាចបុណ្យស័ក្តិរបស់គាត់ហើយគាត់ខំប្រឹងអោបចិនអោបយួនដោយមើលឃើញថាចិនយួននឹងជួយរក្សាអំណាចរបស់គាត់គាត់មិនព្រមស្ដារគោលការណ៍ប្រជាធិបតេយ្យគោលការណ៍សិទ្ធិមនុស្សដោយមើលឃើញថាប្រជាប្រដ្ឋខ្មែរសប្ដាហ៍ថ្ងៃនេះលែងមានសូវគ្រប់គ្រងគាត់ជាដើមហើយគាត់មានការគ្រប់គ្រងនឹងចំនួនតិចតួចដូច្នេះគាត់បង្កើតឲ្យមានអំពើដូចថាអសកម្មការមិនអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវការមិនគោរពគោលការណ៍ប្រជាធិបតេយ្យមិនគោរពសិទ្ធិមនុស្សបំផ្លាញឆន្ទៈរបស់ប្រជាប្រដ្ឋជាដើមតើព្រះអង្គគ្រូមើលឃើញយ៉ាងណាចំពោះប្រទេសយួនដែលគេមកបង្ខំឲ្យខ្មែរយើងបោះបង្គោលព្រំដែនឲ្យបានឆាប់ឆាប់ទៅហើយដែលការបោះបង្គោលព្រំដែនហ្នឹងគឺមានការវិភាគមើលឃើញថាអាចជានយោបាយរបស់យួនដោយយួនគេភ័យថាបើអត់ពីហ៊ុនសែនទៅគឺគេមិនអាចបោះបង្គោលព្រំដែនច
ំណេញដល់ជាតិរបស់គេតទៀតទេអញ្ចឹងក្នុងពេលដែលលោកហ៊ុនសែនកំពុងកាន់អំណាចគឺគេបង្ខំឲ្យខ្មែរយើងបោះបង្គោលព្រំដែននឹងរឿងមួយរឿងមួយទៀតគេមើលឃើញថាលោកហ៊ុនសែននឹងទំនងជាងាកទៅរកចិនអញ្ចឹងទៅហើយអាចថាហ៊ុនសែននឹងមិនគោរពយួនទៅថ្ងៃអនាគតតើព្រះអង្គគ្រូមើលឃើញថានេះជាការដោះខ្លួនពីហ៊ុនសែនលោកហ៊ុនសែនដោះខ្លួនពីយួនឬមួយក៏ថាយួនគេកំពុងតែមានឱកាសដើម្បីនឹងទាញយកផលប្រយោជន៍ចំណេញពីទឹកដីការបោះបង្គោលព្រំដែននឹងគេបខំឲ្យបានធ្វើឆាប់ឆាប់ដើម្បីផលប្រយោជន៍ជាតិរបស់គេចំពោះព្រះអង្គគ្រូយល់ឃើញយ៉ាងណាក្តាណាអរគុណអើចំពោះទស្សនៈខ្ញុំកណាហាតកតងទៅនឹងប្រតិភូរបស់វៀតណាមដែលបានមកកាន់ប្រទេសកម្ពុជាយើងកន្លងទៅនេះគឺក្នុងកិច្ចព្រមព្រៀងនោះវាមានច្រើននៅក្នុងកិច្ចព្រមព្រៀងដែលតកតងទៅនឹងជោគវាសនានៃពាណិជ្ជកម្មរវាងប្រទេសទាំងពីរក៏ដូចជាទេសចរដែលវិញប្រទេសទាំងពីរហើយនឹងតកតងការងារមួយសំខាន់គឺតកតងនឹងការជំរុញឬក៏បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជានឹងបង្កើននៅការងារកិច្ចខិតខំប្រឹងប្រែងដើម្បីបោះបង្គោលព្រំដែនឲ្យបានលឿនណាឲ្យបានលឿនឆាប់រហ័សតាមដែលអ្វីអាចធ្វើទៅបានហើយរឿងនេះដែលយើងទាំងអស់គ្នាយើងបានតាមដាននៅតាមបណ្ដាញសង្គម Facebook ក៏ដូចជាតាមបណ្ដាញសារព័ត៌មានជាតិអន្តរជាតិគេបានចុះផ្សាយច្រើនហើយយើងក៏យើងអាចថ្លឹងថ្លែងស្វែងយល់ថាការវិវត្តនយោបាយមកដល់ពេលនេះវាវិវត្តទៅយ៉ាងណាដែលយើងគួរតែតាមដានបន្តទៅទៀតហើយខ្ញុំកណានឹងនិយាយអំពីពាក្យថាអធិបតេយ្យភាពជាតិអធិបតេយ្យភាពជាតិនេះកន្លងទៅប្រមុខរដ្ឋាភិបាលយើងមានសម្ដេចជូសែនជាដើមគាត់មានប្រសាសន៍ថាកាលណាបើយើងបង្អោនខ្លួនទៅកាន់បរទេសណាមួយគឺបានន័យថាយើងបានន័យថាយើងឲ្យគេរំលោភនៅអធិបតេយ្យភាពជាតិឬក៏យកអធិបតេយ្យភាពជាតិទៅដោះដូរអ្វីមួយជាមួយបរទេសតាមពិតទៅរឿងអធិបតេយ្យភាពជាតិនេះបើក្នុងនាមយើងជាម្ចាស់ប្រទេសអ្នកដឹកនាំប្រទេសអ្នកគ្រប់គ្រងប្រទេសយើងមិនដាច់ខាតយើងការពារនៅបូរណភាពទឹកដីដែនទឹកដែនគោកឲ្យបានច្បាស់លាស់គ្មានប្រទេសណាគេមកហ៊ានមករំលោភបំពាននៅអធិបតេយ្យភាពរបស់យើងទេលុះត្រាតែយើងនឹងឯងគឺមានការគុកគិតជាមួយនៅបរទេសដោយចង់ឲ្យបានផលចំណេញទៅដល់បរទេសតើទៅនឹងការពៀនៅអំណាចបុគ្គលខ្លួនឯងហ្នឹងអានឹងបានគឺមានការរំលោភបំពាននៅអធិបតេយ្យភាពក៏រួចទៅបាត់បង់នៅទឹកដីមួយចំនួនផងដែរហើយដោយករណីថ្មីថ្មីដែលវៀតណាមទទួលប្រធានាធិបតីអាមេរិកកាំងលោកដូណាល់ត្រាំហើយរហូតដល់មានការប្រំពៃបង្កើតនៅទីផ្សារពាណិជ្ជកម្មជាច្រើនមានការពាក់ព័ន្ធរុស្ស៊ីជាមួយគ្នាជាច្រើននោះសួរថាតើប្រទេសវៀតណាមនឹងគេលក់នៅអធិបតេយ្យភាពជាតិឬយ៉ាងណាអានេះគឺជាសំណួរដែលយើងសួរទៅកាន់របបក្រុងភ្នំពេញហើយគាត់ឆ្លើយហើយបើថាគាត់ឆ្លើយថាវៀតណាមលក់នៅអធិបតេយ្យភាពឬក៏ធ្វើឲ្យបាត់បង់នៅអធិបតេយ្យភាពរបស់វៀតណាមទៅឲ្យសហរដ្ឋអាមេរិកអនុបានសេចក្តីថាអ្វីដែលរបបក្រុងភ្នំពេញនិយាយកន្លងទៅគឺជារឿងត្រឹមត្រូវប៉ុន្តែបើផ្ទុយពីការនិយាយរបស់គាត់បានន័យថាជារឿងដែលមិនត្រឹមត្រូវគ្រាន់តែជាយុទ្ធសាស្ត្រប្រជាវិធិដ្ឋបោកប្រាស់ពលកុហកប្រជាពលរដ្ឋ
ដែលគាត់នៅមានការយល់ដឹងមានកម្រិតជាពិសេសគាត់ទទួលបាននៅព័ត៌មានមកគ្រប់ជ្រុងជ្រោយជាពិសេសព័ត៌មានមានតែម្ខាងហើយមិនគាត់មិនអាចយកទៅធ្វើការថ្លឹងថ្លែងបានហើយជាពិសេសព័ត៌មានដែលអាចទុកចិត្តបានពីបណ្ដាសង្គមស៊ីវិលអង្គការជាតិអន្តរជាតិផ្សេងផ្សេងទៀតត្រូវបានគម្រាមកំហែងរហូតដល់បិទស្ថានីយវិទ្យុជាដើមដាក់នឹងឡាហើយសួរថាឲ្យប្រជាពលរដ្ឋក្នុងនាមជាម្ចាស់ប្រទេសនឹងតើគាត់ថ្លឹងថ្លែងវិភាគវិតម្លាយយ៉ាងម៉េចទៅលើរបបដឹកនាំសប្តាហ៍ថ្ងៃនេះអានេះគឺសព្វសងតែជាបញ្ហាដែលយើងទាំងអស់គ្នាគួរតែពិចារណាថាអ្វីក៏ដោយដែលជាពាក្យសម្ដីរបស់របបដឹកនាំគាត់និយាយមកភាគច្រើនសព្វសងតែជាការភូតកុហកបោកប្រាស់ប្រជាពលរដ្ឋខ្លួនឯងគួរឲ្យសោកស្ដាយណាស់មេដឹកនាំពិភពលោកគេផ្សេងផ្សេងគេមិនមានចេតនាណាដើម្បីនិយាយបោកកុហកប្រជាពលរដ្ឋខ្លួនឯងទេគឺគេមានតែចេតនាដើម្បីបញ្យលអប់រំផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋនោះមានការស្វែងយល់ចេះដឹងពីចំណេះដឹងផ្សេងផ្សេងពីបច្ចេកវិទ្យាឬក៏ពីវិទ្យាសាស្ត្រក៏ដូចជាពីសេដ្ឋកិច្ចជាដើមឡើងឡាដើម្បីឲ្យប្រជាពលរដ្ឋនឹងមានការយល់ដឹងច្រើនហើយធ្វើការសម្រេចចិត្តបានត្រឹមត្រូវតែឡែកយើងគឺមិនទេមានតែការបាត់បង់លាក់លៀមកំហៀមកំរាមកំហែងបំផិតបំភ័យគ្រប់បែបគ្រប់យ៉ាងរហូតដល់មិនដឹងយកពាក្យអ្វីទៅនិយាយរឿងតាក់ទងនឹង EVA ជាមួយនឹង GSP គឺតែរឿងរឿងអាតាក់ទងនឹងរឿងអធិបតេយ្យភាពជាតិមិនយកអធិបតេយ្យភាពជាតិនឹងយកទៅលក់ទេជារឿងមួយដែលយើងគួរឲ្យសោកស្ដាយហើយរឿងនេះទៀតសោតតាក់ទងនឹង EBA នេះរឿង EBA នេះវាមានលក្ខណ្ឌច្រើនដែលក្នុងនាមអធិគមអរុបគេបានទៀមទាគឺឲ្យរដ្ឋថៃបាក្រុងភ្នំពេញគោរពនៅសិទ្ធិមនុស្សជាពិសេសស្ដារនៅលទ្ធិប្រជាធិបតេយ្យជាពិសេសផ្ដាល់មកវិញនៅតេសមតិដល់គណៈបក្សសង្គ្រោះជាតិផ្ដាល់មកវិញនៅមរតទាំងសមាជិកទាំង118រូបផ្ដាល់មកវិញដល់ក្រុមប្រឹក្សាឃុំសង្កាត់ឬក៏ផ្ដាល់មកវិញនៅអ្វីដែលណាដែលបាត់បង់ទៅវិញហើយមកដល់ពេលនេះម៉ោងនេះយើងបានដឹងហើយថាសួរថាតើរបបក្រុមភ្នំពេញបានទទួលនៅលក្ខខណ្ឌអីខ្លះថាអត់ទាន់បានទទួលអីទេមានតែបញ្ជូននៅគណៈប្រតិភូខ្លួនឯងកូនចៅអមយថោងដើរឡប់ប៊ីបញ្ចុះបញ្ជូលសហគមន៍អឺរ៉ុបនឹងថាកុំឲ្យជឿទៅនឹងបពប្រឆាំងកុំឲ្យជឿទៅអង្គការសង្គមស៊ីវិលសុទ្ធសឹងតែជាអ្នកដែលដើរភូតកុហកបោកប្រាស់អន្តរជាតិជាព័ត៌មានដែលមិនពិតព័ត៌មានคล้ายๆប្រឌិតដើម្បីបង្ខូចកិត្តិយសកិត្យានុភាពដល់រដ្ឋថៃបាដែលកំពុងដឹកនាំសប្តាហ៍ថ្ងៃនេះតាមព័ត៌មានមួយតែខ្ញុំកណាបានឃើញពេលថ្មីថ្មីនេះគឺបានសេចក្តីថាដើរឡប់ពីបញ្ចុះបញ្ចូលធ្វើម៉េចការពារពីការពារនៅរដ្ឋថៃបារបស់គេនឹងគេគិតថារដ្ឋថៃបាសប្តាហ៍ថ្ងៃនឹងជារដ្ឋថៃបាមួយស្អាតស្អំជារដ្ឋថៃបាមួយត្រឹមត្រូវដឹកនាំដោយសុចរិតភាពយុត្តិធម៌ហើយតម្លាភាពជាដើមប៉ុន្តែកសែតបរទេសជាច្រើនគេចុះផ្សាយមិនមានអ្វីដូចដែលរដ្ឋាភិបាលលើកឡើងទេគឺបន្ទុយឆ្លាស់តែម្ដងដូចកសែតមួយរបស់បារាំងតែចុះផ្សាយកាលពីថ្ងៃទី31ខែមករាឆ្នាំ2019កន្លងទៅកសែតមានឈ្មោះថា Liberation
liberation គណៈ liberation ណារី liberation ហ្នឹងគឺគេបាននិយាយរដ្ឋាភិបាលដែលដឹកនាំសត្វហើយគឺជារដ្ឋាភិបាលខុសច្បាប់ណារដ្ឋាភិបាលខុសច្បាប់អញ្ចឹងគេកាលណាបើរដ្ឋាភិបាលខុសច្បាប់គឺគ្មានប្រទេសណាគ្មានអន្តរជាតិណាគេទទួលស្គាល់ទេអញ្ចឹងអ្វីដែលជាការខិតខំប្រឹងប្រែងរបស់សហគមន៍អឺរ៉ុបដើម្បីជួយពន្យារច្បាប់ EBA នេះគឺជាគោលការណ៍មួយរបស់អឺរ៉ុបដែលជួយដល់ប្រជាពលរដ្ឋខ្មែរគឺគេមិនជួយដល់រដ្ឋាភិបាលដែលដឹកនាំខុសច្បាប់សប្តាហ៍នេះទេហើយដូចដោយឡែកដោយសហរដ្ឋអាមេរិកក្តីដែលគេកំពុងតែដំណើរការធ្វើច្បាប់មក GSP នឹងក្តីគឺមានទាំងសមាជិកប្រតិភិសមាជិករដ្ឋសភាគេកំពុងតែដាក់ច្បាប់នឹងចូលទៅដើម្បីជជែកគ្នាតើតើនឹង GSP នឹងក្នុងឋានៈប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជាគឺបានសេចក្តីថាអន្តរជាតិគេបង្ហាញនៅសេចក្តីកង្វល់ក៏ដូចជាបង្ហាញនៅការយកចិត្តដាក់ចំពោះប្រជាពលរដ្ឋខ្មែរយើងគ្រប់គ្នាអញ្ចឹងយើងទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋខ្មែរយើងត្រូវសិក្សាហើយយើងត្រូវស្វែងយល់តាមដានព័ត៌មាននេះឲ្យបានគ្រប់ជ្រុងជ្រោយងាយស្រួលនៅក្នុងការវាយតម្លៃងាយស្រួលនៅក្នុងការសន្និដ្ឋានថាយើងគួរតែសម្រេចចិត្តបែបណាចូលរួមបែបណាដើម្បីជួយដល់ប្រទេសជាតិយើងដើម្បីធ្វើម៉េចស្ដារនៅលទ្ធិប្រជាធិបតេយ្យធ្វើដូចជាជួយឲ្យប្រទេសកម្ពុជាយើងនឹងទទួលបាននៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដណាអរគុណសូមអរគុណចំពោះព្រះអង្គគ្រូសង្ឃកប៉ាឡោខ្ញុំកណាបានស្ដាប់ទៅអាចទាញការសន្និដ្ឋានបានថាការដែលរដ្ឋាភិបាលមិនចង់តាក់ទងជាមួយនឹងសហភាពអឺរ៉ុបគឺប្រទេសនៅតំបន់អឺរ៉ុបនេះហើយរដ្ឋាភិបាលមិនចង់តាក់ទងជាមួយនឹងសហរដ្ឋអាមេរិកព្រោះខ្លាចបើកាលណាតាក់ទងជាមួយនឹងអឺរ៉ុបតាក់ទងជាមួយនឹងអាមេរិកគឺអឺរ៉ុបនិងអាមេរិកគេស្នើសុំឲ្យខ្មែរយើងគោរពគោលការណ៍ប្រជាធិបតេយ្យឲ្យខ្មែរយើងគោរពសិទ្ធិមនុស្សគោរពឆន្ទៈរបស់ប្រជាពលរដ្ឋហើយបើការគោរពឆន្ទៈរបស់ប្រជាពលរដ្ឋគោរពគោលការណ៍ប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សខ្មែរយើងមានសិទ្ធិសេរីភាពបញ្ចេញមតិយោបល់តាមរយៈការបោះឆ្នោតបញ្ចេញឆន្ទៈរបស់ខ្លួនតាមរយៈការបោះឆ្នោតទាំងអស់នឹងហើយជាការគម្រាមកំហែងដល់អំណាចរបស់លោកហ៊ុនសែនដែលលោកហ៊ុនសែនប្រឈមមុខទៅនឹងការបាត់បង់អំណាចតាមរយៈសន្លឹកឆ្នោតនៃប្រជាពលរដ្ឋដូច្នេះហើយដោយមើលឃើញទាំងអស់នឹងហើយបានហ៊ុនសែនគាត់ព្យាយាមដកដៃចេញពីសហរដ្ឋអាមេរិកព្យាយាមដកដៃចេញពីសហភាពអឺរ៉ុបហើយក៏ទៅចាប់ចិនក៏ទៅចាប់យួនដែលចាប់ចិនចាប់យួនគឺយួនចិនគេអត់រឹកខ្វល់ពីរឿងសិទ្ធិមនុស្សអត់ខ្វល់ពីរឿងគោលការណ៍ប្រជាធិបតេយ្យទេគេខ្វល់តែផលប្រយោជន៍គេពេលណាដែលរដ្ឋាភិបាលលោកហ៊ុនសែនផ្ដល់ផលប្រយោជន៍ផ្ដល់ដីសម្បត្តិផ្ដល់រ៉ែផ្ដល់ព្រៃឈើផ្ដល់ឲ្យជួនជាតិយួនមករស់នៅខុសច្បាប់នៅក្នុងស្រុកខ្មែរយើងបោះបង្គោលព្រំដែនជាមួយនឹងយួនដែលគេតម្រូវចង់បានយ៉ាងម៉េចគឺថាខ្មែរយើងតម្រូវចិត្តគេទាំងអស់ចឹងទៅដូច្នេះយើងអាចធ្វើការសន្និដ្ឋានវិនិច្ឆ័យសេចក្តីចុងក្រោយថាចុះយួនដែលគេចាប់គេតាក់ទងជាមួយសហរដ្ឋអាមេរិកតើវាបាត់អធិបតេយ្យភាពគេដែរឬយ៉ាងម៉េចគឺថាវាអត់បាត់អធិបតេយ្យភាពគេទេវាអត់បាត់ទេគេធ្វើនឹងដើម្បីផលប្រយោជន៍សេដ្ឋកិច្ចជាតិរបស់គេដូច្នេះនេះជាការលើកឡើងជាការយល់ឃើញហើយការយល់ឃើញនឹងគឺជាការយល់ឃើញតាមត្រឹមត្រូវតាមផ្លូវធម៌លោកទូលមានឲ្យយើងសហការគ្នាក្នុងន័យមួយដើម្បីផលប្រយោជន៍ជាតិផលប្រយោជន៍ពិភពលោកប
អង្គគ្រូតើព្រះអង្គគ្រូយល់ឃើញថាលោកដែលប្រធានអ្នកធិបតីយួនមកកាន់ប្រទេសខ្មែរយើងនឹងឃើញខ្មែរយើងចងទង់ជាតិយួនពេញទឹកពេញដីហើយបើស្ដេចខ្មែរយើងក៏ដូចជារដ្ឋរដ្ឋបាលខ្មែរយើងមេដឹកនាំខ្មែរយើងទៅទស្សនកិច្ចនៅយួនវិញគេមិនឃើញមានការទទួលហឹកក្រាក់ហើយមិនឃើញមានការចងទង់ជ័យខ្មែរទង់ជាតិខ្មែរយើងយ៉ាងច្រើនយ៉ាងហ្នឹងទេទាំងអស់ហ្នឹងមើលឃើញថាខ្មែរយើងជាប្រទេសរណបយួនមែនទេក៏មែនក៏សូម្បីតែថាក្នុងវាំងហ្នឹងចងទង់ជាតិយួនហើយស្ទើរតែបាត់ទង់ជាតិរបស់ខ្លួនហើយប្រទេសផ្សេងផ្សេងក្នុងលោកគេមិនដែលធ្វើអញ្ចឹងសោះទាំងអស់ហ្នឹងជាការដូចថារណបយួនយកចិត្តយួនដើម្បីឲ្យយួនជួយរក្សាអំណាចបកពួកក្រុមខ្លួនហ្នឹងយ៉ាងម៉េចក៏ណាសូមនិមន្តកណាតកតងទៅនឹងអធិបតេយ្យភាពជាតិក៏ដូចជាតកតងនឹងកិត្យានុភាពកិត្យានុភាពជាតិដែលយើងទាំងអស់គ្នាគួរតែមានចំណាប់អារម្មណ៍ហើយក៏ដូចតែគួរតែតាមដានឲ្យបានម៉ត់ចត់ប្រកាសប្រជាមែនតើតកតងទៅនឹងកិត្យានុភាពជាតិព្រោះយើងដឹងហើយថាជាតិយើងរុងរឿងជាតិយើងល្បីល្បាញទៅកើតដោយសារថាយើងមានឯករាជ្យភាពជាតិតែថាយើងមានម្ចាស់ការខ្លួនឯងយើងមិនក្រោមរំណបបរទេសណាមួយទេប៉ុន្តែដោយឡែកប្រទេសកម្ពុជាយើងបើតាមឯកសារក៏ដូចជាយើងសិក្សាស្រាវជ្រាវទៅគឺបានន័យថាយើងក្រោមរណបយួនមានរុស្ស៊ីនៅពីក្រោយហ្នឹងគឺបានន័យថាវាជាង3ទសវត្សរ៍មកហើយណាព្រោះរបបរដ្ឋកម្ពុជាហ្នឹងគឺបានន័យថារស់នៅក្រោមរណបយួនមានរុស្ស៊ីសហភាពសូវៀតពីដើមសហភាពសូវៀតនៅពីក្រោយហើយដល់ពេលរបបកម្ពុជាជាធិបតេយ្យខ្មែរក្រហមហ្នឹងគឺបានន័យថារណបចិនកណារណបចិនហ្នឹងគឺវាបែងចែកដាច់គ្នាអញ្ចឹងហើយរឿងចិនហើយនឹងវៀតណាមនេះគឺវារៀងរួមថាវាប្រឈមមុខរវាងគ្នានឹងគ្នាទៅវិញទៅមកទៅថ្ងៃក្រោយហើយចិនវាការពារនៅទឹកដីអាស៊ីអាគ្នេយ៍ជាពិសេសការពារកម្ពុជាហ្នឹងមិនឲ្យទៅធ្លាក់ក្នុងកណ្ដាប់ដៃវៀតណាមហើយវៀតណាមក៏វាមានគោលដៅមួយគឺវាការពារធ្វើម៉េចការពារនៅឥណ្ឌូចិនបានន័យថាមានឡាវមានកម្ពុជាហើយមានវៀតណាមខ្លួនឯងមិនឲ្យបាត់បង់បានន័យថាទឹកដីកម្ពុជាហ្នឹងគឺជាដូចជានំមួយចុះដែលគេមានការបន្ទាបន្ទុំគ្នាដណ្ដើមគ្នាណាដណ្ដើមគ្នាហើយរឿងដែលព្រះអង្គគ្រូបានលើកឡើងបិញតកតងទៅនឹងរឿងតកតងនឹងកិត្យានុភាពជាតិបាវចនាជាតិនឹងមានជាតិសាសនាព្រះមហាក្សត្រហើយខ្ញុំកណាក៏បានតាមដានព័ត៌មាននឹងក៏ឡងទៅដែរដែលព្រះមហាក្សត្រដែលយើងព្រះអង្គលោកយាងទៅទស្សនកិច្ចនៅប្រទេសវៀតណាមណាឃើញមានកសែតខ្លះគេចុះផ្សាយហើយក៏ដូចជាបណ្ដាញតាមសង្គមនោះក៏គេបានចុះផ្សាយដែរហើយពេលគេចុះទៅគឺបានន័យថាពុំមានការរៀបចំទទួលលក្ខណៈផ្លូវរដ្ឋអីបានត្រឹមត្រូវល្អប្រសើរឲ្យស័ក្តិសមជាព្រះមហាក្សត្រឬសមឋានៈជាប្រមុខរដ្ឋនៃប្រទេសមួយទេគឺគេរៀបចំទទួលដូចជាទទួលគណៈប្រតិភូបានន័យថាគណៈប្រតិភូឬក៏មន្ត្រីរបស់ប្រទេសហ្នឹងណាមន្ត្រីតំណាងបត្រីប្រទេសនឹងមួយទេមិនក្នុងនាមគណៈបរិភពបរទេសដែលទៅធ្វើទស្សនកិច្ចនៅប្រទេសខ្លួននោះឡើយណាគេរៀបចំដោតទូងជាតិនឹងគេដោតតែទូងជាតិវៀតណាមទេគ
គេមិនឃើញរៀបចំជាទូងជាតិបរទេសមានកម្ពុជាយើងនៅជាដើមទេហ្នឹងបើតាមបណ្ដាញសង្គម Facebook នៅគេចុះផ្សាយកន្លងទៅដោយឡែកប្រទេសខ្មែរយើងវិញពេលដែលគណៈប្រតិភូវៀតណាមប្រមុខរដ្ឋវៀតណាមមកធ្វើទស្សនកិច្ចនៅប្រទេសខ្មែរយើងវិញគឺរៀបចំមានន័យថារៀបចំនឹងយើងមិនមែនបដិសេធថាអ្នករៀបចំនៅក្នុងព្រះបរមរាជវាំងឬក៏អ្នករៀបចំថ្នាក់ជាតិនឹងគាត់មិនមានចំណេះដឹងគ្រប់គ្រាន់នោះទេគឺបានសេចក្តីថាការរៀបចំគឺមានចេតនាធ្វើឲ្យលើសគឺបានន័យថាលើកវៀតណាមជាងលើកបានន័យថាអធិបតេយ្យភាពលើកក្នុងនាមយើងជាម្ចាស់ប្រទេសហ្នឹងបានន័យថាលើកអ្នកភ្ញៀវក្រៅភ្ញៀវដែលមកហ្នឹងគឺជាងម្ចាស់ផ្ទះគឺបានសេចក្តីថាការរៀបចំការប្រព្រឹត្តទៅនៅក្នុងអង្គវិធីទាំងមូលហ្នឹងគឺការរៀបចំដូចជាទូងជាតិហ្នឹងគឺបានន័យថាចងទូងជាតិវៀតណាមនឹងច្រើនជាងទូងជាតិខ្មែរមិនមែនអត់ទូងជាតិខ្មែរទេមានប៉ុន្តែវាមានចំនួនតិចអញ្ចឹងហើយបានជាចំណាប់អារម្មណ៍របស់អ្នកដែលគាត់តាមដានអ្នកទស្សនាអ្នកដែលតាមដានព័ត៌មានបណ្ដាញសង្គមក៏ដូចជាអ្នកតាមខ្លំមើលយកព័ត៌មានតាមបណ្ដាញសង្គម Facebook ហ្នឹងគាត់យកមកចុះផ្សាយណាចុះផ្សាយហើយយើងទាញយកចំណុចកដាលថាវាមានដែរទូងជាតិខ្មែរមិនមែនអត់ទេប៉ុន្តែបានន័យថាយើងលើកកម្ពស់វៀតណាមជាងលើកកម្ពស់ខ្លួនឯងហើយតើយើងសួរថាតើប្រទេសខ្មែរនឹងជាប្រទេសដែលមានអធិបតេយ្យភាពរបស់ខ្លួនពិតប្រាកដឬក៏ជាប្រទេសរណបវៀតណាមអានេះដែលជាសំណួរព្រះអង្គគ្រូសួរខ្ញុំកណ្ដាលមិញហ្នឹងគឺបានសេចក្តីថាយើងរស់សត្វថ្ងៃនេះគឺរស់ដោយបានន័យថាដោយរណបគេកាលណាបើធ្វើអីមួយទៅលើសគេទៅខ្លាចគេខឹងគេសប្បាយហើយធ្វើអីមិនលើសគេទៅខ្លាចគេអន់សុពន្ធចិត្តហើយបើតាមដឹងទៅមន្ត្រីរដ្ឋាភិបាលរបបក្រុងភ្នំពេញនឹងមួយឆ្នាំគឺតែងតែទៅជូនពរដល់វៀតណាមដាក់ថ្នាក់ដឹកនាំវៀតណាមតាមខេត្តក៏ដោយតាមភូមិភាគក៏ដោយមានជាកាដូមានសួយសាកោចាដើមនឹងជូនពរជារៀងរាល់ឆ្នាំប៉ុន្តែដោយឡែកត្រង់ថាយើងជូនពរគេមកជូនពរយើងវាដូចជាមិនសូវមានណាអញ្ចឹងបើយើងទៅជូនពរគេវាច្រើនជាងគេមកជូនពរយើងរឿងរូបបើនិយាយពីរឿងមិត្តភាពវិញបានន័យថាវាគេលើសជាងយើងយើងវាតិចជាងគេបានន័យថាបើមិត្តភាពល្អពិតប្រាកដមែនមិនសម្លឹងលើផលប្រយោជន៍មិនសម្លឹងលើអធិបតេយ្យភាពបើមួយទៅគឺមួយមកមានទៅមានមកហើយយើងនេះនិយាយដល់ឡៃជំនឿវៀតណាមហើយចុះប្រទេសជិតខាងដូចជាមួយថៃជាមួយឡាវអីតើយើងបានធ្វើដូចជាមួយវៀតណាមទេថាយើងអាចបានធ្វើដូចយ៉ាងទេអញ្ចឹងសរុបសេចក្តីមកថាបានសេចក្តីថាយើងរស់នៅសត្វថ្ងៃនេះគឺយើងរណបគេខ្លាចគេគ្រប់បែបគ្រប់យ៉ាងសូម្បីតែរឿងកិច្ចការងារខ្លះផ្ទៃក្នុងរបស់ជាតិដែលយើងត្រូវដោះស្រាយដោយវិបត្តិនយោបាយវិវាទនយោបាយនៅក្នុងប្រទេសខ្លួនក៏ដោយក៏វៀតណាមវាបានទទួលព័ត៌មានគ្រប់បែបគ្រប់យ៉ាងយើងទាស់គ្នាឆ្លោះគ្នារបៀបបិចវាបិចវៀតណាមវាដឹងព័ត៌មានទាំងអស់ក៏ណាណាហើយតាមរយៈអីថាតាមរយៈនៃការបញ្ជូនសាររបស់មន្ត្រីខ្មែរយើងទី2តាមរយៈនៃក្រុមហ៊ុនបណ្ដាញព័ត៌មានមួយទូរស័ព្ទមួយដែលមានឈ្មោះថា Medphone អានឹងជាក្រុមហ៊ុនរបស់វៀតណាមហើយជាពិសេសក្រុមហ៊ុននឹងគឺកងទ័ពវៀតណាមអ្នកគ្រប់គ្រងទៅណាដែលយើងមានការគួរគាត់សោកស្ដាយមែនទេអរគុណចំពោះអង្គគ្រូខ្ញុំកណាចាប់សេចក្តីឲ្យធ្វើការសន្និដ្ឋានបានថាចិនគេចង់ធ្វើបងធំ
នៅអាស៊ីអាគ្នេយ៍ហ្នឹងទាំងមូលអាយួនគេចង់ធ្វើបងធំនៅឥណ្ឌូចិនគឺគេចង់យកខ្មែរនយោបាយគឺគេនយោបាយរបស់គេគេយកខ្មែរយើងយកលាវហ្នឹងធ្វើជាខ្ញុំកញ្ចាស់គេខ្ញុំកណាអាត្មាសូមអនុញ្ញាតពេលហ្នឹងឆ្លើយតបជាមួយនឹងញាតិញោមបន្តិចញាតិញោមខ្លះក៏មានការមិនសប្បាយចិត្តហើយលើកជាពាក្យសម្ដីខមមិនចូលមកសូមបង្ហាញចម្រើនពរជម្រាបថាទូនីតិព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងពេលដែលព្រះអង្គគង់ធរមាននៅឡើយរយៈពេល45ឆ្នាំគឺព្រះអង្គទូមានអ្នកនយោបាយព្រះអង្គមិនមែនមិនធ្វើនយោបាយទេទូមានអ្នកនយោបាយប្រាប់ផ្លូវដល់អ្នកនយោបាយឲ្យធ្វើឲ្យបានត្រឹមត្រូវដើម្បីផលប្រយោជន៍ពិភពលោកផលប្រយោជន៍ជាតិនឹងហើយគឺជាធរញាតិញោមខ្លះក៏អត់ទាន់យល់ថាស្អីទៅជាធរទេធរលោភលន់ដែលលោកហ៊ុនសែនកំពុងតែលោភលន់ធរបំផ្លិចបំផ្លាញគឺថាអកុសលធរដែលគាត់បង្កើតឡើងបំផ្លិចបំផ្លាញឆន្ទៈរបស់ប្រជាប្រដ្ឋធរហិង្សាធរអយុត្តិធរអំពើរំលោភបំពានផ្សេងៗហ្នឹងហើយអាហ្នឹងហើយជាធរហើយទាំងអស់ហ្នឹងយើងចង់ផ្ញើសារយើងចង់និយាយឲ្យហ៊ុនសែនហ្នឹងគាត់ទម្លាក់អស្មិមានះនឹងចោលចម្រើនពរឲ្យគាត់ខំប្រឹងអនុវត្តគោលការណ៍ប្រជាធិបតេយ្យធម៌ល្អធម៌គោរពសិទ្ធិសេរីភាពប្រជាពលរដ្ឋគោរពឆន្ទៈរបស់ប្រជាពលរដ្ឋយកចិត្តទុកដាក់ប្រជាពលរដ្ឋឲ្យគាត់មានមេត្តាធម៌នឹងដល់ប្រជាពុទ្ធបរិស័ទប្រជាពលរដ្ឋនឹងហើយជាធម៌ដែលខ្ញុំកណាអាត្មានិយាយក្នុងពេលនេះយើងយកឧទាហរណ៍ថាមានគេរំលោភបំពានដីធ្លីជាពិសេសនៅខេត្តព្រះសីហនុមានការវាយធ្វើបាបដេញបាញ់ប្រជាពលរដ្ឋជាដើមហើយនៅខេត្តកោះចេះមានការវាយធ្វើបាបដេញប្រជាពលរដ្ឋបរិស័ទជាដើមអាហ្នឹងស្អីអាហ្នឹងហើយជាធរហិង្សានឹងហើយជាការរំលោភបំពានអាហ្នឹងបើយើងនិយាយថាធរហើយធរហ្នឹងអីគឺអកុសលធរធរហ្នឹងត្រូវលះបង់ចោលហើយមេដឹកនាំអ្នកណាអ្នកលះបង់អ្នកណាអ្នកកម្ចាត់អធរហ្នឹងគឺស្នាប់សមត្ថកិច្ចមេដឹកនាំលោកហ៊ុនសែនហ្នឹងហើយត្រូវធានាសេរីភាពដល់ប្រជាពលរដ្ឋបរិស័ទចុះបើអាជ្ញាធររបស់លោកហ៊ុនសែនគាត់កាន់ការហ្នឹងហើយធ្វើបាបប្រជាពលរដ្ឋអាហ្នឹងហើយជាអំពើឃោឃៅមួយដែលយើងត្រូវតែលះបង់ចោលចម្រើនពរដូច្នេះសូមឲ្យញាតិញោមពុទ្ធបរិស័ទកុំឲ្យយល់ច្រឡំពីប្រធានបទដែលខ្ញុំកណាអាត្មាលើកឡើងថាសន្តានធម៌ហ្នឹងនិយាយដោយសង្ខេបគឺមាន2ទី1គឺថាធម៌អកុសលត្រូវលះបង់ចេញធម៌រំលោភបំពានត្រូវលះបង់ចេញអាធម៌ខ្ញុំគេត្រូវលុបបាត់ចេញធម៌ដែលធ្វើឲ្យខ្មែរយើងបាត់បង់ទឹកបាត់បង់ដីហ្នឹងត្រូវតែគិតពិចារណាឡើងវិញហើយធម៌ចម្រើនរក្សាសេដ្ឋកិច្ចជាតិរក្សាទំនាក់ទំនងល្អជាមួយនឹងសហភាពអឺរ៉ុបរក្សាទំនាក់ទំនងល្អសាមគ្គីធម៌ជាមួយនឹងសហរដ្ឋអាមេរិកដើម្បីនាំសេដ្ឋកិច្ចជាតិមកកុំឲ្យយើងនៅជាខ្ញុំកញ្ចាស់គេកុំឲ្យយើងដើម្បីក្រំតែអំណាចបាក់ពួកគ្រួសាររបស់ខ្លួនហើយបាក់ពួកគ្រួសាររបស់ខ្លួនហើយធ្វើឲ្យខ្មែរយើងបាត់បង់ផលប្រយោជន៍ជាតិធွာសែបអាស្ការសែបគ្រឿងញៀនការជួញដូរគ្រឿងញៀនការលក់គ្រឿងញៀនហើយអាហ្នឹងហើយជាធွာជាអីគេហៅមិច្ឆាអាជីវៈការចិញ្ចឹមជីវិតខុសហើយអ្នកណាអ្នកលុបបាត់គឺអាញាធរអាញាធរត្រូវលុបបាត់មិនមែនរកឃើញថាគ្រឿងញៀនប្រមាណជាង50គីឡូក្រាមនៅក្នុងរុងកសាលមួយនៅក្នុងកន្លែងកំសាន្តមួយហើយទាំងអស់ហ្នឹងអ្នកណាអ្នកត្រូវលុបបាត់គឺប្រព័ន្ធច្បាប់បាក់ពួកកុំឲ្យមានការកុំឲ្យមានដូចថាការអនុវត្តច្បាប់នឹងធូររលុងចំពោះបុគ្គលណាដែលប្រព្រឹត្តអំពើទុច្ចរិត
នាំឲ្យខ្មែរយើងគ្រឿងញៀនគ្រឿងស្រវឹងនាំឲ្យសង្គមខ្មែរទៅជាសង្គមអបាយមុខជំរុកហិនសង្កិនក្តៅដួងហារតីនាំឲ្យខ្មែរយើងនឹងវិនិច្ឆ័យហិនហើយនាំឲ្យខ្មែរយើងនឹងបាត់បង់សតិសម្បជញ្ញៈអាហ្នឹងហើយជាធរកាលណាធរអកុសលអំពើបាបគ្រឿងញៀនគ្រឿងស្រវឹងនឹងត្រូវកម្ចាត់ចោលហើយដើម្បីកម្ចាត់ចោលបានហ្នឹងគឺប្រសងត្រូវប្រាប់ទៅប្រាប់ទៅញាតិញោមពុទ្ធបរិស័ទទៅប្រាប់ទៅប្រជាត្រូវប្រាប់ទៅមេដឹកនាំហើយមេដឹកនាំហ្នឹងគឺជាអ្នកទទួលខុសត្រូវខ្ពស់ជាងគេបំផុតក្នុងការអនុវត្តហ្នឹងខ្ញុំកណាសូមបង្ហាញសេចក្តីដោះស្រាយលើកឡើងដល់ញាតិញោមប៉ុណ្ណឹងចុះហើយញាតិញោមដែលមានពាក្យប្រមាថការទៀនញាតិញោមដែលមានយុវជនខ្លះដែលមានដូចថាសម្ដីអសិលធម៌សម្ដីអសរោះសម្ដីដោយថាបាទផ្សារជាប្រមាថការទៀនមកនេះអាត្មាមិនទទួលទេសូមឲ្យញាតិញោមយកទៅពិចារណាវិញថាអំពើនឹងខុសហើយហើយនឹងហើយជាធម៌អកុសលរបស់អស់លោកអស់លោកត្រូវលះបង់សម្រាប់ចិត្តសម្រាប់ឲ្យស្អាតពីសន្តានចិត្តរបស់ខ្លួនខ្ញុំណាចង់ឲ្យព្រះអង្គគ្រូវិភាគវាតម្លៃបន្តិចទៀតគឺថាបើយើងមើលជាទូទៅមេដឹកនាំខ្មែរយើងសែបគប់ជាមួយចិនមេដឹកនាំខ្មែរយើងសែបគប់ជាមួយយួនរហូតដល់ថាคลายខ្លួនទៅជាអាយ៉ងយួនអាយ៉ងចិនទៅហើយហើយបើយើងមើលទៅតាមមេដឹកនាំហ្នឹងរៀនសូត្រស្អីបានពីយួនពីចិនទេបើយើងទៅស្រុកយួនឃើញថានៅតាមទីជនបទស្រុកស្រែចំការកន្លែងណាក៏មានបលាយទឹកផ្លូវថ្នល់ខ្វាត់ខ្វែងហើយជាពិសេសគឺថាប្រព័ន្ធធារាសាស្ត្រកសិកម្មឧស្សាហកម្មរបស់យួននឹងក៏បៃតងពេញផ្ទៃប្រទេសរកមើលកន្លែងដីហុយរកមើលកន្លែងដីទំនេរគ្មានទេពាណិជ្ជកម្មកសិកម្មរបស់គេនឹងវាក៏ក្រឹកក្រែងណាស់ហើយចុះមេដឹកនាំយើងដែលថាយើងធ្វើតាមចិនយើងយកគំរូតាមយួនយើងរណបយួនយើងស្គាល់យួនយើងមានមិត្តភាពមួយយួនណាអញ្ចឹងយើងរៀនស្អីខ្លះបានពីយួនបើគ្រាន់តែយើងធ្វើប៉ែតក៏ធ្វើមិនល្អធ្វើកសិកម្មក៏ធ្វើបង្កើតបលាយទឹកក៏ធ្វើបង្កើតហើយខ្មែរយើងនៅវេទនាអត់ការងារធ្វើរត់ទៅយួនរត់ទៅថៃរត់ទៅប្រទេសផ្សេងផ្សេងហ្នឹងអាហ្នឹងជាការខ្វះមនសិការខ្វះមេត្តាធម៌ខ្វះធម៌សម្ដោះខ្វះការយកចិត្តទុកដាក់គិតផលប្រយោជន៍ជាតិឬមួយក៏ខ្លាចប្រជាពលរដ្ឋមានបានទៅគាត់ពិបាកកុហកគាត់ពិបាកថាបោកប្រាស់ប្រជាពលរដ្ឋក៏ណាសូមអង្គគ្រូឆ្លុះបង្ហាញពីរឿងហ្នឹងតិចមើលបើសិនជាថាយើងសែបគប់យួនវាគួរណាស់ទៅថារៀនសូត្រពីយួនយកគំរូតាមយួនប៉ុន្តែដូចថាអ្វីអ្វីគឺវាផ្ទុយស្រឡះវាខុសទៅទេអញ្ចឹងកណាអាហ្នឹងជានយោបាយរបស់គេឬក៏ដូចថាចេតនារបស់មេដឹកនាំខ្មែរធ្វើមិនបានឬមួយក៏ជាអំពើពុកលួយជាប្រព័ន្ធដែលនាំឲ្យខ្មែរយើងវាហិនហោចទ្រព្យសម្បត្តិខូចប្រទេសជាតិហ្នឹងកណាពិតជាគួរឲ្យសោកស្ដាយណាស់ណាអ្វីដែលជាទង្វើអសកម្មក៏ដូចជាអសមត្ថភាពរបស់ថ្នាក់ដឹកនាំរបបក្រុងភ្នំពេញយើងដែលមិនចេះមើលថាដឹកនាំប្រទេសឲ្យមិនចេះមើលគេជិតខាងយ៉ាងហោចណាស់ក៏យើងគិតថាយើងជាដៃគូស្លាប់រស់ជាមួយវៀតណាមដៃគូស្លាប់រស់ជាមួយចិនមិត្តភាពម៉ឺនឆ្នាំជាមួយប្រទេសទាំងពីរហ្នឹងគួរតែយើងនិយាយរួមថាសិក្សាទទួលយកចំណេះដឹងល្អល្អពីគេទៅតើតោងនឹងការអភិវឌ្ឍវិស័យសេដ្ឋកិច្ចការអភិវឌ្ឍសន្តិសុខជាតិយើងយកតែពីចំណុចហ្នឹងក៏បានដែរបើមិនគិតពីសិទ្ធិមនុស្សមិនគិតពីលទ្ធិប្រជាធិបតេយ្យហើយទៅចុះឲ្យតែគិតទៅរឿងចំណុចសេដ្ឋកិច្ចចំណុចសន្តិសុខហ្នឹងក៏ចំណុចយុត្តិធម៌ក៏យើងអាចទទួលយកបានដែរប៉ុន្តែនេះមិនដឹងជាគាត់ទទួលយកចំណុចអីយើងមានការសោកស្ដាយណាស់ក្នុងនាម
ជាប្រជាពលរដ្ឋដែលកើតនៅក្នុងប្រទេសតូចដល់កំសត់បែបនេះហើយខ្ញុំកណាចេះតែឆ្ងល់ថាក្នុងនាមយើងប្រជាពលរដ្ឋដែលយើងមានការយល់ដឹងបែបហ្នឹងហើយយើងគួរតែសម្រេចចិត្តខ្លួនឯងឲ្យច្បាស់លាស់សម្រេចចិត្តខ្លួនឯងច្បាស់លាស់ជាពិសេសគឺយើងត្រូវតែសម្រេចចិត្តឲ្យច្បាស់លាស់គឺបានន័យថាយើងបដូរតាមរយៈអ្វីដែលយើងអាចធ្វើបានស្របទៅតាមផ្លូវច្បាប់ព្រោះថាយើងដឹងហើយថាមេដឹកនាំយើងគឺអសមត្ថភាពទុំមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដឹកនាំប្រទេសយើងឲ្យរីកចម្រើនទេហើយអ្នកដឹកធម្មតាអ្នកដឹកនាំម្នាក់ៗនៅលើពិភពលោកនេះពេលដែលឡើងកាន់កាប់ជាអ្នកដឹកនាំប្រទេសគេគិតហើយគេគិតសិក្សាពីវិស័យសេដ្ឋកិច្ចវិស័យសង្គមកិច្ចសុខាភិបាលវិស័យអប់រំផ្លាក់ផ្លាក់ជាដើមដែលជាវិស័យអត្ថភាពជាមុនដូចស្រុកខ្មែរយើងនោះគឺភាគច្រើនប្រជាពលរដ្ឋខ្មែរគឺជាអ្នកស្រែចម្ការបានន័យថាដីខ្មែរភាគច្រើនជាដីកសិកម្មណាជាប្រដ្ឋខ្មែរធ្វើស្រែធ្វើចម្ការដាំដុះដំណាំផ្សេងផ្សេងអញ្ចឹងសួរថាបើប្រជាពលរដ្ឋនឹងសុទ្ធតែជាកសិករធ្វើកសិកម្មសួរថាយើងក្នុងនាមរដ្ឋាភិបាលដែរយើងឡើងទៅគ្រប់គ្រងដឹកនាំប្រទេសហើយសួរថាយើងគិតយ៉ាងម៉េចឲ្យទីផ្សារកសិកម្មរបស់ប្រជាពលរដ្ឋមានដំណើរការល្អហើយទទួលបានប្រសិទ្ធភាពខ្ពស់ក្នុងការរួមចំណែកជួយអភិវឌ្ឍដល់ប្រទេសជាតិយើងយើងមើលដោយព្រះអង្គគ្រូលើកឡើងត្រឹមត្រូវខ្ញុំកណាទទួលស្គាល់ហើយក៏ដូចជាបានដឹងបានឮហើយក៏បានជួបនៅប្រទេសជាតិខាងមានថៃវៀតណាមចិនជាដើមគឺប្រព័ន្ធធារាសាស្ត្រប្រទេសគេគឺរីកចម្រើនហើយរួមថានៅតាណាក៏មានប្រព័ន្ធបលាយកណានៅតាណាក៏មានបើថាពណ៌បៃតងមានន័យថាមានប្រជាពលរដ្ឋធ្វើស្រែចម្ការធ្វើស្រូវនឹងគេធ្វើស្រូវដល់ហូតដល់មួយឆ្នាំពីរបីដងពីរបីរដូវគេអាចទទួលបានផលច្រើនលើសលប់ហើយដីស្រែអត់មានទំនេរដូចយើងទេណាអត់មានទំនេរទេគេជីកប្រព័ន្ធបន្លាយខ្វាត់ខ្វែងទាំងយ៉ាងហោចណាស់5 6គីឡូហ្នឹងមានបន្លាយ1 5 6គីឡូមានបន្លាយ1បន្លាយមេហើយមានអាបន្លាយតូចតូចហ្នឹងគឺបង្ហៀទៅដាក់លើទីវាលស្រែតែម្ដងគេមិនបាច់ចាំប្រើឧបករណ៍ឬក៏ម៉ាស៊ីននឹងបូមបន្ថែមទៀតទេគ្រាន់តែគេបូមទាញឡើងពីទន្លេធំហើយគេដាក់ទៅលើបន្លាយនោះគេពុះចូលស្រែតែម្ដងអានេះគឺជាប្រសិទ្ធភាពនៃការដែលគេកសាងនៅប្រព័ន្ធធារាសាស្ត្រណាគឺការកសាងនៅប្រព័ន្ធធារាសាស្ត្រគឺកសាងឆ្នាំងបាយចែកជូនដល់ប្រជាពលរដ្ឋគេណាចែកជូនដល់ប្រជាពលរដ្ឋគេហើយយើងងាកមកប្រទេសខ្មែរយើងដែលជាប្រទេសកសិកម្មហើយប្រជាពលរដ្ឋសុទ្ធតែភាគច្រើនជាកសិករធ្វើស្រែធ្វើចម្ការអញ្ចឹងយើងអភិវឌ្ឍវិស័យកសិកម្មហ្នឹងឲ្យបានខ្លាំងក្លាទៅឲ្យមានប្រសិទ្ធភាពទៅហើយក្រោយពេលយើងអភិវឌ្ឍបានប្រព័ន្ធធារាសាស្ត្រហ្នឹងល្អប្រសើរហើយយើងរកទីផ្សារជាពិសេសទីផ្សារកសិផលទីផ្សារស្រូវអង្ករណានាំទៅលក់នៅបរទេសទៅប្រទេសជិតខាងក្តីមកប្រទេសអឺរ៉ុបក្តីទៅអាមេរិកក្តីអញ្ចឹងបានថាយើងសោកស្ដាយដែលយើងមានតំណែងតំណងល្អកន្លងទៅហើយទទួលបានប្រព័ន្ធឋានៈអនុគ្រោះពន្ធពីសហគមន៍អឺរ៉ុបគេទិញស្រូវទិញអង្ករយើង
យើងមិនថាយើងមានទីផ្សារធំណាស់មកកាន់អឺរ៉ុបហ្នឹងសុខធំជាងចិនទៅទៀតចិនគេមិនអាចទិញយើងបានច្រើនដូចលោកទេត្រូវតែយល់រឿងនេះចិនព្រោះចិនតបថ្ងៃបានន័យថាគេមានគេជាអ្នកផលិតកណាប្រជាជនគេភាគច្រើនគឺជាអ្នកផលិតណាបើថាភាគច្រើនជាអ្នកធ្វើស្រូវធ្វើស្រែហើយអ្នកតិចហ្នឹងអ្នកមួយចំនួនតិចទេដែលជាអ្នកហូបបើនេះអ្នកផលិតច្រើនជាងអ្នកហូបហើយធម្មតាតែគេផលិតច្រើនគឺជាងគេពឹងរដ្ឋថៃបាល់គេនាំចេញចឹងណាគេនាំចេញទៅទីផ្សារថៃរំពេចអញ្ចឹងប្រទេសហើយប្រទេសខ្មែរយើងទៅរំពឹងទីផ្សារចិនណាទៅចាប់ដៃគូមួយចិនទៅរំពឹងទីផ្សារចិនឲ្យចិនជួយទិញស្រូវទិញកខ្លួនឯងទៅហើយសួរថាចុះប្រជាជនចិនជាង1000លានអ្នកហ្នឹងសួរថាភាគច្រើនសុទ្ធតែជាអ្នកផលិតស្រូវផលិតកណាសួរថាគាត់បានទីផ្សារណាសម្រាប់នាំចេញយកទៅលក់ទៅប្រទេសក្រៅអានេះជាចំណុចមួយដែលយើងទាំងអស់គ្នាគួរពិចារណាហើយរដ្ឋាភិបាលយើងមិនបានគិតរឿងទីផ្សារកសិផលទីផ្សារស្រូវអង្ករទេហើយបើមានស្រូវបានលក់ស្រូវអង្ករលើទីផ្សារហើយលក់អត់បានថ្លៃទេដោយសារថាយើងមិនមានភាពច្បាស់លាស់ទៅនឹងទីផ្សារប្រតិកម្មអន្តរជាតិហ្នឹងបានធ្វើឲ្យប្រជាពលរដ្ឋយើងលំបាកបាទសូមអរគុណចំពោះអង្គគ្រូសង្កប៉ាឡោខ្ញុំកណាអាត្មាសូមអនុញ្ញាតពេលនេះហើយឆ្លោះបង្ហាញពីខ្លឹមសារធម៌នៃព្រះសម្មាសម្ពុទ្ធមួយទៀតហើយវែកញែកសេចក្តីថាអ្វីដែលយើងកំពុងតែនិយាយនេះគឺជាធម៌ហើយដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាអរូបជាបរមាលាភាការមិនមានរោគជាលាភដ៏ប្រសើរឥឡូវនេះយើងកំពុងតែនិយាយអំពីរឿងជីវិតដែលរស់នៅផលផង់ជីវិតដែលខ្មែរយើងមិនមានរោគនឹងហើយជាលៀបដល់ប្រជាពុទ្ធបរិស័ទខ្មែរយើងហើយបើកាលណាអាត្មានិយាយជាសម្រាយអញ្ចឹងទៅញាតិញោមដោយច្រើនដែលមិនទាន់យល់ថាស្អីនឹងធေါ်ក៏នឹកឃើញថាមិនមែនអាត្មានឹងកំពុងតែជាជែកធေါ်ញាតិញោមមើលចុះព្រះលោកទ្រង់សម្ដែងថាអរោគជាបរមាលៀបភាការដែលមិនមានរោគណាមិនមានជំងឺនឹងជាលៀបដល់ប្រសើរហើយមិនមានជំងឺនឹងអ្នកណាអ្នកជួយមិនយើងម្នាក់ឯងពលរដ្ឋម្នាក់ឯងធ្វើបានទេវាទួលតែពលរដ្ឋវាទួលតែមេដឹកនាំដែលជាតំណាងស្រុកតំណាងប្រទេសតំណាងអាញាធរដែនដីអនុវត្តច្បាប់ហ្នឹងរៀបចំរកវិធីយឺមិនថាអាត្មាអញត្រូវរក្សាសុខភាពប្រជាពុទ្ធបរិស័ទមិនឧទាហរណ៍គាត់ថាពេលណាកូនចៅខ្មែរយើងទៅញៀននឹងលបែងគ្រឿងញៀនគ្រឿងស្វឹងជាដើមលោកហ៊ុនសែនបែរជានិយាយថាកុំឲ្យបន្ទោសរដ្ឋាភិបាលបើសិនជាកូនរបស់ខ្លួនញៀនគ្រឿងញៀនញាតិញោមនិយាយត្រូវទេក្នុងឋានៈខ្លួនជាមេដឹកនាំជាម្ចាស់ពុទ្ធថាជាម្ចាស់ពុទ្ធបរិស័ទជាម្ចាស់ជីវិតរបស់ខ្មែរនោះយើងត្រូវអនុវត្តច្បាប់យ៉ាងម៉េចពង្រឹងច្បាប់យ៉ាងម៉េចដាក់ទោសទណ្ឌអ្នកប្រព្រឹត្តខុសល្មើសយ៉ាងម៉េចក្នុងការដែលគេជួញដូរគ្រឿងញៀនហើយជួញដូរគ្រឿងញៀនមានលក្ខណៈប្រព័ន្ធហើយគ្រឿងញៀនបើកាលណាវាចូលមកវាបំផ្លាញស្អីវាបំផ្លាញសុខភាពផ្លូវចិត្តវាបំផ្លាញសុខភាពផ្លូវកាយដល់ប្រជាពលរដ្ឋខ្មែរដល់យុវជនខ្មែរហើយបើយុវជនខ្មែរពលរដ្ឋខ្មែរខ្វះសុខភាពហើយអានឹងត្រូវតាមធម៌ទេអានឹងជាធម៌ទេចម្រើនពរមិនមែនធម៌ទេធម៌ព្រះលោកទ្រង់សម្ដែងថាកាលណាយើងមានសុខភាពល្អនឹងជាលៀបដល់ប្រសើរហើយក្នុងធម៌មួយទៀតដែលព្រះអង្គសម្ដែងថាពរ4ប្រការអាយុវែងអាយុវែងបានមកពីណាបានមកពីការអនុវត្តច្បាប់បានមកពីការរៀបចំស្រុកទេនឹងឲ្យបានល្អនឹងមិនមែនព្រះណាប្រទានមកទេសូមឲ្យញាតិញោមយល់បញ្ហាហ្នឹងស្រុកខ្មែរយើងដែលមានអាយុតិចហ្នឹងដោយសារអីទី1គ្រឿងហូបចុកសពថ្ងៃនេះសុទ្ធតែជាគ្រឿងពុលលាយថ្នាំជាតិគីមីកូនក្មេងទៅហូប
កន្លែងណាក៏មានបញ្ហាគ្រោះថ្នាក់ដែរហើយស្លាប់គ្រោះថ្នាក់ដោយសារអាហាររាករូសដោយសារអាហារពុលអាហារសន្លប់ដោយសារអាហារគឺកើតច្រើនករណីណាស់ប៉ុន្តែមេដឹកនាំខ្មែរបន្ទោសថាចុះបើខ្លាចពុលខ្លាចស្លាប់ដោយសារអាហារអញ្ចឹងមិនក៏មិនមើលទៅចុះកម្មគនត្រូលអ្នកត្រួតពិនិត្យអាហារដែលនាំចូលមកហ្នឹងទៅណាអស់ទៅដែលទទួលការដែលពលរដ្ឋធ្វើការបងពុនហើយដែលខ្លួនមានសមត្ថកិច្ចក្នុងការរៀបចំថែរក្សាសុខភាពដល់ប្រជាពលរដ្ឋសាធារណៈរឿងសុខាភិបាលហ្នឹងទៀតសោតតួលេខឆ្នាំ2017កសែតកោះសន្តិភាពបានចុះផ្សាយថាពលរដ្ឋខ្មែរយើងទៅមើលនៅស្រុកថៃ220,000អ្នកជា220,000អ្នកក្នុងឆ្នាំ2017យក220,000អ្នកចែកជាមួយនឹង365ថ្ងៃទៅមួយឆ្នាំទៅតើមួយថ្ងៃមួយថ្ងៃនឹងពលរដ្ឋត្រូវដង្ហែរៀបតម្រង់ជួរគ្នាទៅចំណាក់ស្រុកទៅប្រទេសថៃដើម្បីទទួលយកសេវាព្យាបាលសុខភាពណាពីថៃនឹងវាកម្រិតណាហើយយើងឲ្យលុយទៅគេកម្រិតណាយើងខាត់បងពីវេលាកម្រិតណាចុះប្រព័ន្ធសុខាភិបាលខ្មែរយើងមិនក៏រៀបចំឲ្យបានត្រឹមត្រូវហើយអ្នកណាជាអ្នករៀបចំអានឹងគឺរដ្ឋាភិបាលបើសិនជាយើងរៀបចំប្រព័ន្ធសុខាភិបាលឲ្យមានការធានាត្រឹមត្រូវទទួលសេវាកម្មឲ្យបានល្អកុំឲ្យមានអសត់ខ្លាំងខ្លាយនៅក្នុងស្រុកខ្មែរយើងអានឹងឲ្យសុខភាពពលរដ្ឋការសុបាយរីករាយអាយុរបស់ប្រជាពលរដ្ឋពណ៌សម្បុររបស់ពលរដ្ឋការសរសើរពីពលរដ្ឋបញ្ញាញាណដែលកើតឡើងតាមរយៈការរស់នៅដ៏ត្រឹមត្រូវនឹងអាត្មាខ្ញុំកណាសូមឧទាហរណ៍ម្ដងទៀតអាយុបានមកពីណាអាយុវណ្ណៈពណ៌សម្បុរបានមកពីណាវណ្ណៈសុខៈសេចក្តីសុខបានមកពីណាពលៈកម្លាំងបានមកពីណាហើយបដិពាណៈបានមកពីណាបញ្ញាឆ្លៀសវៃចុងក្រោយនេះអាយុបានមកពីការសុខភាពមានអាហារហូបមិនព្រួយពីរឿងពុលគីមីជាដើមណាបានមកពីប្រព័ន្ធសុខាភិបាលឆ្នាំអសត់ព្យាបាលត្រឹមត្រូវវណ្ណៈពណ៌សម្បុរបានមកពីណាបរិស្ថានជុំវិញស្រុកស្អាតមិនមានដីហុយមានធូលីចូលភ្នែកហើយធូលីចូលភ្នែកដីហុយសប្ដងថ្ងៃនេះកើតល្បែងខូចភ្នែកដោយសារតកាអភិវឌ្ឍធ្វើផ្លូវធ្វើផ្លូវធ្វើលូធ្វើលូធ្វើផ្លូវធ្វើយូរយូរទៅខូចទាំងផ្លូវខូចទាំងលូជាម្ដងបងហើយបដិពានអ្នកបញ្ញាញាណនឹងបានពីណាមកពលរដ្ឋខ្មែររស់នៅមិនភ័យខ្លាចហើយបើកន្លែងស្រុកយើងសប្ដងថ្ងៃនេះញាតិញោមកន្លែងណាក៏ផ្សាយគ្រឿងញៀនគ្រឿងសង្វឹងផឹកទៅមោទនភាពផឹកទៅត្រូវរង្វាន់ផឹកទៅសុខភាពល្អផឹកទៅមានសុភមង្គលចុះផឹកទៅអាលាយថ្លើមផឹកទៅកើតទឹកនោមផ្អែមផឹកទៅគ្រោះថ្នាក់ចរាចរណ៍ផឹកទៅឈួតផឹកទៅយ៉ាងនេះយ៉ាងនោះហ្នឹងមិនក៏ផ្សាយផងទាំងអស់ហ្នឹងញាតិញោមដែលយើងសង្រែកយើងសង្ខេបសេចក្តីមកគឺធរគឺធរអរុខ្ជាបរមាលាភាការមិនមានរោគជាលៀបដល់ប្រសើរគេបោះឆ្នោតឲ្យខ្លួនធ្វើជាមេដឹកនាំខ្លួនចង់បានឈ្មោះជាមេដឹកនាំហ្នឹងត្រូវទទួលខុសត្រូវហ្នឹងក្នុងឋានៈខ្លួនជាមេដឹកនាំហ្នឹងឧបមាដូចជាយើងជាម៉ែជាឪរបស់គ្រួសារមួយចឹងបើកូនយើងឈឺបើកូនយើងព្រួយបើកូនយើងយំតើយើងគិតយ៉ាងម៉េចឬមួយក៏លោកហ៊ុនសែនគាត់ទៅយំម្ដងទៅមុខធ្នោហត់កូនហ៊ុនកំសត់ចុះតែកូនគេស្លាប់ដោយសារការរំលោភបំពានដោយសារការវាយធ្វើបាបដោយសារដែលយើងយកថាប្រព័ន្ធរដ្ឋាភិបាលបច្ចុប្បន្នហ្នឹងយកដីយកធ្លីប្រជាពលរដ្ឋហ្នឹងគ្មានដីគ្មានធ្លីហ្នឹងតើគេយំគេសោកហ្នឹង
យើងមិនយំទេឬមួយក៏យើងចេះឈឺចាប់សម្រាប់តែគ្រួសារយើងណែខ្ញុំកណាបានឱកាសរៀបចំពាក្យសម្ដីក៏ដូចជាការឆ្លើយតបរំលឹកញាតិញោមមកប៉ុណ្ណេះឥឡូវនេះយើងចូលដល់ប្រធានបទទី2បងគ្រូធានបទចុងក្រោយរបស់យើងហើយគឺថាមានពាក្យស្លោកជាទូទៅមួយគឺថាសមរង្ស៊ីកម្មសខាជាមនុស្សតែមួយសមរង្ស៊ីក្នុងឋានៈគាត់ជាសហស្ថាបនិកកតាប្រវត្តិសាស្ត្រកតារូបរួមគាត់ប្រកាសចំហសមរង្ស៊ីកម្មសខាជាមនុស្សតែមួយបងគ្រូយល់ថាបើសិនជាភាគីទាំងពីរហ្នឹងសមរង្ស៊ីក៏ដោយកម្មសខាក៏ដោយបើភាគីទាំងពីរហ្នឹងមានភាគីណាមួយមិនស្មោះត្រង់គ្នាហើយបែកគ្នាតើដំណើរហ្នឹងអាចទៅជារឿងបរាជ័យទាំងអស់ដែរឬក៏មួយក៏បែកទៅនាំឲ្យខ្លាំងកណាសូមរដ្ឋនីមុនណាតកតងនឹងពាក្យស្លោកកសមរង្ស៊ីកម្មសខាជាមនុស្សតែមួយនេះពាក្យស្លោកនេះគឺបានន័យថាមានអតិពលធ្វើឲ្យញាធោក្រុងព្រំពេញនឹងញាប់ញ័រស្លន់ស្លោខ្លាំងមែនទែនតើតើនឹងពាក្យស្លោកសំនឹងស៊ីកម្មសខាតែដូចតែមួយហ្នឹងតាមពិតទៅគឺជាគោលដៅគឺជាគោលបំណងក៏ដូចជាឆន្ទៈក្នុងនាមអ្នកស្នេហាជាតិមានន័យថារួបរួមក៏អ្វីគ្រប់បែបគ្រប់យ៉ាងគឺក្នុងបំណងគឺគោលដៅតែមួយគឺដើម្បីថាជួយសង្គ្រោះជាតិមាតុភូមិដែលកំពុងតែជាប់ផុងដោយឡានកំពុងតែជាប់ភក់ទៅមុខក៏មកដល់ទៅក្រោយក៏មកដល់អានេះគឺបានន័យថាវាមានតែការរួបរួមទេទើបអាចឈ្នះនៅរបបផ្ដាច់ការបានហើយបើយើងបាត់បង់ឬក៏យើងមិនមានការរួបរួមទេយើងមិនអាចឈ្នះបានទេมันខុសពីសត្វសិហៈទេมันដែលមានមរឹកណាដែលបោលចូលមកសត្វសិហៈដោយនៅស្ងៀមស្ងៀមបានទេចឹងលុះត្រាតែសត្វសិហៈនឹងប្រឹងកម្លាំងបញ្ចេញកម្លាំងធម្មពលដើម្បីដេញចាប់តាមរឹកនឹងមកធ្វើជាចំណៃទើបអាចធ្វើបានចឹងយ៉ាងណាមិញការប្រយុទ្ធប្រឆាំងជាមួយនឹងជួនផ្ដាច់ការលុះត្រាតែយើងរួបរួមគ្នាជាកម្លាំងជាធ្លុងមួយឲ្យបានល្អប្រសើរបំផុតទើបអាចប្រយុទ្ធប្រឆាំងបានហើយតកតងនឹងទំនួលព្រះអង្គគ្រូដែលសួរថាហើយបើបែកបាក់ទៅវិញតើឈ្នះឬក៏ចាញ់យ៉ាងនេះមែនតើចម្លើយនេះគឺផ្ដល់ជូនទៅដល់ប្រជាពលរដ្ឋអ្នកស្នេហាជាតិទាំងអស់ជាពលរដ្ឋដែលស្រឡាញ់ជាតិមាតុភូមិគិតពិចារណាទៅហើយឆ្លើយនាំគ្នាចូលរួមឆ្លើយទាំងអស់គ្នាថាបើរួបរួមនឹងចាញ់អានឹងបែកបាក់ទៅហ្នឹងហើយបែកបាក់ទៅដើម្បីឲ្យឈ្នះហើយបើបែកបាក់នឹងចាញ់យើងរៀបរួបរួមមកវិញអញ្ចឹងគឺសេចក្តីនេះមែនតែនទៅយើងទាំងអស់គ្នានេះនាំគ្នានិយាយបែបនេះគ្រាន់តែជាការបង្ហាញនៅគោលចំហក៏ដូចជាបង្ហាញនៅឆន្ទៈរួមនៅក្នុងការចូលរួមចំណែកនៅក្នុងការកសាងជាតិមាតុភូមិការកសាងនៅលទ្ធិជាតិអធិបតេយ្យការបណ្ដុះបណ្ដាលនៅយុវជនចំនួនក្រោយឲ្យស្គាល់ពីលទ្ធិជាតិអធិបតេយ្យស្គាល់ពីសិទ្ធិមនុស្សច្បាស់លាស់ជាពិសេសស្គាល់ពីពលិនៃសេរីភាពនិងយុត្តិធម៌ពិតប្រាកដចឹងបានយើងបណ្ដុះនៅឆន្ទៈមនសិការក៏ដូចជាបណ្ដុះនៅគោលការណ៍គឺសមរង្ស៊ីកម្មសខាជាមនុស្សតែមួយគឺបែកបាក់ស្លាប់រូបរួមគឺឈ្នះហ្នឹងហើយរូបរួមគឺឈ្នះអញ្ចឹងទេបកគលទាំងឡាយណាដែលកំពុងតែព្យាយាមញុះញង់
ខាងអរិយកម្មសុខាឲ្យបែកពីសំរងស៊ីញុះញង់សំរងស៊ីឲ្យបែកពីកម្មសុខាគឺជួនទាំងឡាយនោះគឺកំពុងតែបំពេញនៅគោលណងក៏ដូចជាបំពេញនៅមហិច្ឆតារបស់របស់របបព្រំភ្នំពេញដែលកំពុងតែចង់បានឲ្យសំរងស៊ីបែកបាក់គ្នាគឺការណាប់បែកបាក់ទៅគឺបំពេញបំណងបំពេញគោលដៅរបស់របបព្រំភ្នំពេញគណៈអរគុណសូមអរគុណបងគ្រូកន្លងមកនេះយើងមើលឃើញក៏ដូចជាលេចបែកធ្លាយសារសម្ងាត់របស់លោកហ៊ុនសែនធ្លាប់ចរចាលោកកម្មសុខាហើយលោកហ៊ុនសែនផ្ទាល់ក៏តែងតែសារភាពថាគាត់ជាអ្នកនៅពីក្រោយខ្នងចង់ឲ្យលោកកម្មសុខានឹងវាយលោកសំរងស៊ីក្នុងផ្នែកពាក្យសម្ដីក្នុងផ្នែកនយោបាយក៏ដូចជាថាធ្វើវិធីគម្រាមកំហែងគ្រប់បែបយ៉ាងមានការចាប់លោកកម្មសុខាមានការឃុំលោកកម្មសុខាឬថាបំណងចង់ឲ្យតែលោកកម្មសុខាបែករហូតដល់ចុងក្រោយនេះយើងមើលឃើញថាដោយសារលោកកម្មសុខាមិនព្រមបែកនឹងហើយទើបលោកកម្មសុខាទទួលរងគឺថាមានការជាប់គុកហើយរហូតដល់គេរំលាយគណៈបកនឹងចោលថែមទៀតចំពោះទស្សនៈព្រះអង្គគ្រូផ្ទាល់មើលឃើញថាឥឡូវនេះក្នុងពេលឥឡូវនេះបើតាមទម្ងន់សម្ពាធអន្តរជាតិគេកំពុងតែសង្កត់ធ្ងន់ទៅលោកហ៊ុនសែនគាត់មានបំណងចង់ដោះលែងលោកកឹមសុខាឆាប់ឆាប់ហ្នឹងបើតាមយោបល់អ្នកវិភាគជាទូទៅជាពិសេសគឺបញ្ញវន្តអ្នកដែលគេតាមដានព្រឹត្តិការណ៍នយោបាយនៅក្នុងស្រុកខ្មែរយើងហ្នឹងគឺថាលោកហ៊ុនសែនមិនអាចទប់ជាមួយនឹងសម្ពាធអន្តរជាតិបានទេដាច់ខាតត្រូវតែដោះលែងលោកកឹមសុខាឆាប់ឆាប់ហ្នឹងហើយប៉ុន្តែក្នុងដំណាក់កាលឥឡូវនេះគឺថានៅមានចំណុចសំខាន់មួយអាកំបាំងត្រង់ថាលោកហ៊ុនសែនកំពុងតែជំរុញឲ្យលោកកឹមសុខានឹងបែកពីលោកសំរងស៊ីហើយគាត់ប្រឡែងកូនចៅខាងក្រៅមកប្រឡែងកូនចៅមកក្រៅប្រឡែងដូចថាដៃជើងឬក៏ចារកម្មរបស់គាត់មកក្រៅនឹងដើម្បីវាយបំបែកនៅខាងក្រៅសម្លេងខ្មែរនៅខាងក្រៅវាយបំបែកដូចថាលោកសំរងស៊ីជាពិសេសគឺថាប្រើយន្តការមួយគឺថាបំបែកសំរងស៊ីវាយប្រហារលោកសំរងស៊ីក្នុងគោលបំណងដើរតាមសេណារីយោរបស់គាត់ឲ្យលោកកឹមសុខានឹងបែកបើសិនជាលោកកឹមសុខាគាត់ព្រមបែកតាមរយៈការបង្គាប់បញ្ជាគម្រាមរបស់លោកហ៊ុនសែនមិនតាមនយោបាយរបស់លោកកឹមសុខាអាចរស់បានទេកណាតើតោងនឹងធាតុបាត់នេះល្អមែនទេហើយនៅកំពុងតែតាមដានយ៉ាងយកទៅដាក់ពីសំណាក់ប្រជាពលរដ្ឋទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលជាការស្រាយចំណល់របស់ពលគាត់ផងដែរហើយមែនតើទៅអ្នកដែលហ៊ុនសែនខ្លាចជាងគេមិនមែនកឹមសុខាទេកឹមសុខាគឺគ្រាន់តែជាតួរងទេដោយឡែកសំរងស៊ីគឺជាតួឯកដែលរបបក្រុងភ្នំពេញមានហ៊ុនសែនជាដើមគាត់ខ្លាចតែបកគលសំរងស៊ីទេគឺខ្លាចជាងអ្វីៗទាំងអស់សូម្បីតែសំលេងសូម្បីតែសារសូម្បីតែរូបភាពសូម្បីតែអាវសូម្បីតែមួករបស់សំរងស៊ីរបស់សង្គ្រោះជាតិហ្នឹងក៏ហ៊ុនសែនខ្លាចដែរខ្លាចដល់រហូតដល់ប្រើតុលាការឧបករណ៍តេឡេដើម្បីចាត់ការដល់លោកសំរងស៊ីរហូតដល់ធ្វើឲ្យលោកសំរងស៊ីគាត់បានលាលែងពីគណៈបកតែមិនខំចិត្តដើម្បីទុកឱកាសឲ្យគណៈបកសង្គ្រោះជាតិរស់តទៅទៀតតែផ្ទុយទៅវិញក្រោយពីសមរងស៊ីបានធ្វើបលិកម្មគ្រប់បែបយ៉ាងដើម្បីការពារនៅគណៈបកដើម្បីការពារនៅទឹកចិត្តនៃកងទ័ពរបស់គាត់នៃសកម្មជនសកម្មនារីតាមមូលដ្ឋានក៏ដូចជាគ្រប់ទីកន្លែងគាត់សុខចិត្តលាលែងពីគណៈបក
ប៉ុន្តែការលាលែងរបស់គាត់មិនមែនលាលែងពីឆាកនយោបាយទេគ្រាន់តែលាលែងដើម្បីឲ្យគណៈបករស់ឲ្យគណៈបករស់មិនខុសពីប្តីប្រពន្ធឪពុកម្តាយខ្លះគាត់ទទួលថាសម្ពាធពីអ្នកមានឥទ្ធិពលឬក៏គ្រួសារណាមួយឬក៏ពីឥទ្ធិពលខាងម្តាយក្មេកឬឪពុកក្មេកថាកូនឯងត្រូវតែលែងលះគ្នាបើមិនលែងលះគ្នាទេកូនឯងនឹងទទួលទណ្ឌកម្មឬកូនឯងនឹងត្រូវបានពិន័យឬក៏ដកទ្រព្យសម្បត្តិមកត្រឡប់ទៅវិញដែលឪពុកម្តាយបានចែកឲ្យអញ្ចឹងយ៉ាងណាមិញរឿងសំរងស៊ីកម្មសខាក៏ដូចគ្នាដែរគឺបានន័យថាទទួលនៃការគម្រាមកំហែងបំផិតបំភ័យគ្រប់រូបភាពមានយកតឡាកាមានយកកម្លាំងប្រដាប់អាវុធគ្រប់បែបគ្រប់យ៉ាងមកគម្រាមកំហែងទៅលើលោកសំរងស៊ីថាធ្វើឲ្យលោកសំរងស៊ីនិរទេសចេញក្រៅស្រុកពេលដែលគាត់ធ្វើដំណើរទៅប្រទេសកូរ៉េហើយនៅក្នុងស្រុកនេះគេបានប្រើយុទ្ធសាស្ត្រមួយគឺដាក់កម្លាំងកងកម្លាំងប្រដាប់អាវុធក្រោមការបង្កប់បញ្ជារបស់កងយុទ្ធពលខេមរៈភូមិន្ទថាបិទពលានយន្តហោះបិទច្រកចូលគ្រប់ទីកន្លែងមិនឲ្យសំរងស៊ីធ្វើមេត្តាភូមិនិវត្តប៉ុន្តែសំរងស៊ីគាត់នៅតែរក្សាជំហរមួយថាគាត់នៅតែចូលមកស្រុកខ្មែរប៉ុន្តែដោយសារមានការសនំពោពីអ្នកគ្រប់គ្រងរបស់គាត់ក៏ដូចជានៅក្នុងគណៈកម្មការអចិន្ត្រៃយ៍របស់គណៈបកគឺមិនសនំពោមិនឲ្យគាត់ត្រឡប់មកវិញទេដើម្បីបញ្ជាក់នៅការប្រើហិង្សាធម្មតាទេថាលោកប្រធានសំស៊ីត្រឡប់ចូលមកស្រុកវិញគឺអ្នកគ្រប់គ្រងរបស់គាត់ច្រើនលើសលប់ភ្លុកទឹកភ្លុកដីទៅនឹងធ្វើឲ្យអាញាធរគេឈឺក្បាលរហូតដល់គេយកកម្លាំងគ្រប់គ្រងខាងគេគេហៅថាបាតដៃទី3យកមកធ្វើឲ្យប៉ះពីគ្នាប៉ះទង្គិចគ្នារវាងកងកម្លាំងកងគ្រប់គ្រងលោកសំរស៊ីធ្វើឲ្យមានអំពើហិង្សាកើតឡើងអញ្ចឹងគាត់គឺជាបុគ្គលសន្តិភាពរក្សានៅសន្តិភាពគាត់មិនឲ្យមានអំពើហិង្សាក្នុងប្រទេសរបស់គាត់ទេសុខចិត្តគាត់មិនចូលតាមបំណងតាមការស្នើសុំរបស់អ្នកគ្រប់គ្រងរបស់គាត់រហូតដល់ធ្វើឲ្យមានការជ្រើសរើសប្រធានថ្មីបានន័យថាឲ្យលោកកឹមសុខាឡើងធ្វើជាប្រធានគណៈបកដើម្បីដឹកនាំបន្តមើលថែរក្សាមើលកូនចៅនៅក្រមវត្តនៅក្រមអាវាតផ្សេងៗហើយជាពិសេសដើម្បីបន្តនិរន្តរភាពគណៈបកហ្នឹងឲ្យមានជីវិតរស់នៅតទៅទៀតដើម្បីប្រគល់ប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជាតែការបន្តនិរន្តរភាពនយោបាយនៃគណៈបក្សសង្គ្រោះជាតិមិនបានប្រមាណទេក៏ត្រូវបានអញ្ញាធោក្រុងភ្នំពេញបានចោទប្រកាន់ថាកឹមសុខាបន្តទៀតប៉ុន្តែមុននឹងចោទប្រកាន់ក៏បានហៅកឹមសុខាបញ្ចុះបញ្ចូលកឹមសុខាគ្រប់បែបគ្រប់យ៉ាងថាឲ្យកឹមសុខានឹងធ្វើតាមខ្លួនទៅខ្លួននឹងជួយគាំពារទំនុកបម្រុងធ្វើម៉េចឲ្យប្រធានកឹមសុខាឡើងធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិនឹងហើយរហូតដល់ឲ្យកឹមសុខានឹងវាយសំរងស៊ីមួយដៃទៅដាក់មួយដៃដាក់មួយជើងអីទៅឬក៏ចេញមួយឃ្លីបណាមួយវាយសំរងស៊ីទៅនេះគឺជាគោលបំណងរបស់ក្រុមខាងបំបែកបំបាក់ខ្មែរអ្នកស្នាជាតិបំបែកបកគណៈបកសង្គ្រោះជាតិមានអ្នកណាអ្នកមេយុទ្ធសាស្ត្របំបែកគឺមានតែលោកហ៊ុនសែនឯងតែណាក៏តែងតែដឹងឮគ្រប់តែគ្នានឹងថាគណៈបកសំរងស៊ីគណៈបកសង្គ្រោះជាតិបែកបាក់ដោយសារហ៊ុនសែនហ្នឹងហើយហើយបែកបាក់ហើយមិនត្រឹមប៉ុណ្្នឹងទេចោតប្រកាន់កឹមសុខាឲ្យជាប់ទុកជាប់មានទោសក្នុងខ្លួនហើយរហូតដល់រំលាយគណៈបកទៀតហើយក្រោយពីរំលាយគណៈបកហើយបានចោតប្រកាន់សមាជិក118ទៀតហាមឃាត់មកឲ្យធ្វើនយោបាយរហូតដល់ចាប់មូលដ្ឋានយើងតាមភូមិឃុំសង្កាត់ផ្សេងផ្សេងដាក់ទោសមិននឹងជាទោសមកពេលណាទេចេះចោតប្រកាន់ជាប្រឌិតឡើង
កែច្នៃឡើងដើម្បីធ្វើម៉េចជាចេតនាដើម្បីហាមឃាត់មិនអោយអ្នកស្នេហាជាតិមានវត្តមានតស៊ូមតិតាមផ្លូវច្បាប់ដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងរបបដឹកនាំរបស់គេនេះគឺជាអ្វីដែលយើងទាំងអស់គ្នាគួរតែប្រមាលមើលហើយវាចម្លៃឲ្យមែនតែនទៅនឹងព្រឹត្តិការណ៍ទាំងនេះកុំវាចម្លៃថាហើយរហូតដល់អ្នកខ្លះមានគំនិតមានចេតនាចង់ទាត់អរិញសំរងស៊ីចេញពិឆៈនយោបាយហើយទុកឲ្យតែកឹមសខាទៅប្រយុទ្ធប្រឆាំងជាមួយហ៊ុនសែនឈ្នះហ៊ុនសែនហ្នឹងហើយតាមពិតទៅអ្នកដែលគេខ្លាចបំផុតគឺសំរងស៊ីហើយបើយើងទាត់សំរងស៊ីគឺបានន័យថាយើងធ្វើតាមបំណងរបស់ហ៊ុនសែនហ្នឹងសូមអរគុណសូមអរគុណចំពោះព្រះអង្គគ្រូសង្ឃកប៉ាឡោដែលបានបកស្រាយបង្ហាញពីចេតនាអកុសលរបស់លោកហ៊ុនសែនគឺថាជាចេតនាបំបែកបំបាក់សំរងស៊ីកម្មសខាជាមនុស្សតែមួយការបំបែកលោកសំរងស៊ីបំបែកលោកកម្មសខាជាលក្ខណៈបុគ្គលទេក៏ប៉ុន្តែបើយើងឆ្លុះបង្ហាញតាមសភាពពិតរឿងដែលបានកើតមាននេះគឺបំបែកខ្មែរនៅក្នុងប្រទេសទាំងមូលចម្រើនពរព្រោះខ្មែរមានបេះដូងចង់សង្គ្រោះជាតិខ្មែរមានបេះដូងរួបរមគ្នាចុះទាំងអស់ហ្នឹងបើបុគ្គលណាដើរតាមបំណងហ្នឹងគឺជាអំពើបាបយ៉ាងក្រៃលែងខ្ញុំកណាត្មាសូមឧទាហរណ៍បង្ហាញពីព្រឹត្តិការណ៍សម័យថ្ងៃមួយមានភិក្ខុសង្ឃ2រូបលោកនិមន្តទៅធ្វើសង្ឃកម្មគឺឧបោសថកម្មហើយដល់កណ្ដាលផ្លូវមានព្រះសង្ឃមួយអង្គលោកនិមន្តទៅដោះទុក្ខសត្វហើយទេវតាហ្នឹងឃើញថាលោកទាំងពីរហ្នឹងរួបរមសាមគ្គីគ្នាល្អណាស់ដូច្នេះហើយដើម្បីឲ្យលោកទាំងពីរនឹងបែកគ្នាក៏ទេវតានឹងខ្លែងខ្លួនធ្វើជាមនុស្សស្រីពេលដែលលោកចេញពីព្រៃមកទេវតាដែលខ្លែងខ្លួនធ្វើជាមនុស្សស្រីនឹងដើរចេញមកតាមក្រោយហាក់ដូចជាកំពុងលើកសរងបង្ហាញអាការៈថាខ្លួនបានប្រព្រឹត្តសេវនកិច្ចជាមួយនឹងលោកចប់សពគ្រប់ហើយដូច្នេះលោកទាំងឡាយលោកដែលចូលទៅក្នុងព្រៃនឹងលោកមើលអត់ឃើញទេវតាដែលខ្លែងខ្លួននឹងទេចំណែកលោកដែលឈរចាំនៅខាងក្រៅនេះលោកមើលឃើញថាអោលោកនេះចូលទៅក្នុងព្រៃមាញ់ថាដោះទុកសัตว์ក៏ប៉ុន្តែចូលទៅប្រព្រឹត្តធម៌សវនកិច្ចដូចជាអ្នកស្រុកធម្មតាចុះដូច្នេះហើយសិលរបស់លោកនឹងបែកធ្លាយហើយចាប់តាំងពីនេះទៅអាត្មាអញមិនអាចរាប់រានសាមគ្គីធម៌ជាមួយលោកនឹងទេព្រះអង្គនឹងពេលបានដឹងដំណឹងចឹងហើយទោះបីលោកដែលចូលទៅព្រៃនឹងលោកជាបុគ្គលបរិសុទ្ធលោកនិយាយប្រាប់ពីរឿងហេតុផលថាលោកអត់បានប្រព្រឹត្តក្នុងធម៌ក៏ប៉ុន្តែលោកឃើញភ្នែកលោកដោយម៉ាំងសច្ចៈខុហើយទេវតាខ្លែងខ្លួនឲ្យភិក្ខុសង្ឃដែលនៅរងចាំនឹងមើលឃើញហើយក៏លោកដែលនៅរងចាំនឹងយកទៅប្រាប់ជំនុំសង្ឃអតីតទៀតទៅនាំឲ្យភិក្ខុសង្ឃទាំងពីរនឹងបែកគ្នាដូច្នេះអំពើបំបែកបំបាក់បុគ្គលដែលគេកំពុងតែសាមគ្គីភាពហើយមានសល់ថែមទៀតនោះជាអំពើប្រេយផ្សៃជាអំពើលាមកជាអំពើបាបដែលសពរោះទាំងឡាយមិនគួរអនុវត្តមិនគួរប្រព្រឹត្តទេត្រូវតែលះបង់ចោលក្នុងន័យនេះយើងអាចទាញជាឧទាហរណ៍បានថាសំរងស៊ីកម្មសខាជាមនុស្សតែមួយកើតឡើងពីការរួបរមសាមគ្គីរបស់បុគ្គលទាំងពីរនឹងនាំឲ្យខ្មែរទូទាំងប្រទេសរួបរមសាមគ្គីបង្ហាញចំហឆន្ទៈមួយថាចង់បានការផ្លាស់ប្ដូរចង់ឲ្យមានគោលការណ៍ប្រជាធិបតេយ្យគោលការណ៍សិទ្ធិមនុស្សជាដើមដូច្នេះហើយបើសិនជាលោកហ៊ុនសែនគាត់មិនបានស្ដាប់ធម៌គាត់ពីដើមធ្លាប់ជាអតីតកូនសិស្សលោកក៏ប៉ុន្តែមិនបានយល់ធម៌ចូលរួមក្នុងសេណារីយ៉ូបំបែកបាក់នឹងជាអំពើអកុសលសូមឲ្យគាត់ធ្វើតែម្នាក់គាត់ចុះញាតិញោមទាំងឡាយដែលបានដឹងធម៌នឹងហើយសូមមេត្តាកុំចូលរួមបំបែកបាក់ជាមួយនឹងលោកហ៊ុនសែនបំបែកបំបាក់ខ្មែរដូច្នេះហើយលោកសំរងស៊ីកម្មសខាជាមនុស្សតែមួយក្នុងគោលបំណងថែរក្សាប្រយោជន៍ជាតិលោកហ៊ុនសែនគាត់បានពីការបែកបាក់រវាងបុគ្គលទាំងពីរនឹងគឺគាត់បានឈ្នះឆ្នោត
គាត់បាននៅក្នុងអំណាចគាត់បានផលប្រយោជន៍បាក់ពួកហើយជាពិសេសទៀតគឺគាត់បានធ្វើប្រយោជន៍ដល់ជនបរទេសមានជនជាតិយួនជនជាតិចិនគាត់បានធ្វើផលប្រយោជន៍ដល់នយោបាយការបរទេសយួននយោបាយការបរទេសចិនដែលនាំឲ្យខ្មែរយើងស្ថិតនៅក្នុងប្រទេសជាអាយ៉ងបរទេសតទៅទៀតដូច្នេះខ្ញុំគណៈអាត្មារៀបរាប់ឆ្លុះបង្ហាញសេចក្តីមកប៉ុណ្ណេះចង់ដណ្ដឹងសួរទៅព្រះអង្គគ្រូសង្ឃកបាឡាបន្តទៀតលោកសំរងស៊ីគាត់ជាសហស្ថាបនិកគាត់ជាម្ចាស់ផ្ទះគាត់ជាម្ចាស់នៃការរួបរួមផ្ដើមកំណត់ឲ្យមានគណៈបកសង្គ្រោះជាតិនឹងហើយគាត់លាចេញពីគណៈបកសង្គ្រោះជាតិក្នុងគោលបំណងថែរក្សាបកព្រោះចរិតហ៊ុនសែនគាត់ចង់កំចាត់លោកសំរងស៊ីឲ្យចេញឆាកពីឲ្យចេញពីឆាកនយោបាយខ្មែរដោយយកលេសចោតប្រកាន់ទាំងដែលលោកហ៊ុនទាំងដែលលោកសំរងស៊ីគ្មានកំហុសហើយកំហុសដែលគាត់ចោតប្រកាន់នោះពេលមួយសូមបីតែសំរងស៊ីទៅដកបង្គោលព្រំដែនដែលបង្គោលព្រំដែននេះគេបោះចូលមកដល់ដីខ្មែររំលោភយកដឹកដីខ្មែរហើយគ្មានខ្មែរណាហ៊ានទៅដកទេហ៊ុនសែនដែលគាត់មានអំណាចគាត់មានបកពួកគាត់មានទ័ពហើយគាត់មានប៉ូលីសមានទាហានមានរថក្រោះដែលប្រកាសខ្លួនថាជាបរោះខ្លាំងទៀតប៉ុន្តែដល់ពេលយួនគេបោះបង្គោលដំរីព្រំដែនចូលមកដីខ្មែរខ្មែរយើងយំសោកយ៉ាងណាក៏ហ៊ុនសែនមិនទៅដកបង្គោលព្រំដែនដែរហើយជាលទ្ធផលដែលលោកសំរងស៊ីដកនឹងអាចការពារដីនឹងបានក៏ប៉ុន្តែគេចោទថាលោកសំរងស៊ីក្បត់ជាតិជាដើមហើយក៏ជាហេតុបណ្ដេញសំរងស៊ីឲ្យនិរទេសចេញមកក្រៅខ្លួនដែលអ្នកសប្បាយចិត្តបំផុតពេលដែលលោកសំរងស៊ីចេញនោះគឺលោកហ៊ុនសែនហើយនឹងយួនតែម្ដងដូច្នេះហើយបំណងនៃការដេញលោកសំរងស៊ីចេញម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតនោះគឺជាចេតនាបំបែកបាក់របស់លោកហ៊ុនសែនហើយថ្មីថ្មីនេះដែលលោកហ៊ុនសែនលោកសំរងស៊ីចេញពីប្រទេសហើយលោកសំរងស៊ីចេញពីគណៈបកក្នុងគោលបំណងខែរសាគណៈបកនឹងហើយក៏នៅតែលោកហ៊ុនសែនមិនព្រមស្ងប់ចិត្តទេរកវិធីចោតប្រកាន់លោកកឹមសុខារំលាយគណៈបកសង្គ្រោះជាតិរហូតឲ្យទាល់តែបានដែលនាំឲ្យខ្មែរយើងបាត់បង់ទឹកនាំឲ្យខ្មែរយើងបាត់បង់សិទ្ធិសេរីភាពបាត់បង់ឆន្ទៈខ្មែរយើងដែលបោះឆ្នោតគ្រប់គ្រងក្រុមប្រឹក្សាឃុំសង្កាត់ដែលបានឲ្យមនុស្សគណៈបកសង្គ្រោះជាតិចូលទៅបំរើផលប្រយោជន៍ខ្មែរយើងនឹងគឺថាបានប្រាក់ខែជាប្រចាំមកគឺប្រាក់ខែហ្នឹងត្រូវបានគណៈបកប្រជាជនប្លន់យកទៅចែកគ្នារហូតដល់សប្តាហ៍ថ្ងៃចំណងតដូច្នេះខ្ញុំកណាថាមើលឃើញថាលោកសំរងស៊ីតាមការបកស្រាយពន្យល់ខាងដើមរបស់ព្រះអង្គគ្រូលោកសំរងស៊ីគាត់ចូលមកក្នុងគណៈបកសង្គ្រោះជាតិវិញក្នុងឋានៈជាប្រធានស្ដីទីកាលពីថ្ងៃទី1ថ្ងៃទី2ខែធ្នូប្រជុំសន្និសីទពិភពលោកនៅអាត់ឡង់តាសហរដ្ឋអាមេរិកគឺថាចូលមកក្នុងគោលបំណងថែរក្សាកម្លាំងគាំទ្រកម្លាំងអ្នកប្រជាធិបតេយ្យកម្លាំងយុវជនដោយថាឲ្យមានសេចក្តីសង្ឃឹមព្រោះគាត់ធ្លាប់បង្កើតកម្លាំងនឹងហើយដល់ពេលវាអត់មានក្បាលម៉ាស៊ីនដឹកនាំគាត់ចូលមកវិញហើយដូច្នេះសេណារីយ៉ូដែលគាត់ចូលមកវិញនឹងមានលក្ខខណ្ឌមួយគាត់ចូលមកមិនមែនគាត់ចូលមកធ្វើបកប្រហាគាត់ចូលមកប្លន់គណៈបកតំណែងគណៈបកសង្គ្រោះជាតិទេគាត់ចូលមកដោយភ្ជាប់នឹងលក្ខខណ្ឌមួយថាបើកាលណាលោកកឹមសុខាមានសិទ្ធិសេរីភាពពេញលេញទៅចូលមកដឹកនាំគណៈបកសង្គ្រោះជាតិវិញហើយគឺថាទូនីតិប្រធានស្ដីទីនឹងអស់ដោយស្វ័យប្រវត្តិនៃនឹងគឺថាខ្មែរយើងទូទាំងប្រទេសជាប្រទេសពរដ្ឋស្ដាប់បានទាំងអស់គ្នាក៏ប៉ុន្តែនៅតែមានបុគ្គលខ្លះឆ្លៀតចោតប្រកាន់ថាលោកសំរងស៊ីធ្វើបកប្រហាជាដើមតើអ្នកដែលចោតប្រកាន់នឹងជាអ្នកណាហើយចំពោះទឹកចិត្តចំពោះការវិភាគមើលឃើញរបស់ព្រះអង្គគ្រូម្ចាស់វិញតើយល់ឃើញថានឹងជាលេសចោតប្រកាន់ជាសេណារីយ៉ូក្នុងការវាយបំបែកបាក់បន្តទៀតឬមួយក៏ជានយោបាយស្អីកណាឲ្យវាបានផលប្រយោជន៍ទៅណាក្នុងពេលដែលចោតលោកកម្មសំរងស៊ីទាំងអំពីអញ្ចឹងកណាសូមរដ្ឋនិមន្ត
កណាសូមចូលរួមនៅចំបល់បបិញបន្ថែមតទៅនឹងសំណួររបស់បងគ្រូបពីបញ្ហាគណៈបក្សសង្គមជាតិយើងគូយើងដឹងហើយធម្មតាទេដៃគូបដិបៈរបស់យើងគឺគោលម្ដងគេតែម្យ៉ាងប៉ុណ្ណោះគឺមិនឲ្យសំរងស៊ីចូលក្នុងឆាកនយោបាយម្ដងទៀតជាងគេប្រើយុទ្ធសាស្ត្របំបែកបំបាក់គ្រប់រូបភាពណាហើយជាពិសេសយុទ្ធសាស្ត្រដែលគេប្រើកន្លងទៅគេធ្លាប់ប្រើយុទ្ធសាស្ត្រ defeat គេធ្លាប់បានបំកំតិចនៅចលនាអ្នកស្នេហាជាតិជាពិសេសចលនាភុនសិបៃគណៈបកភុនសិបៃគណៈបរិជានិយមជាដើមហ្នឹងហើយមុនគណៈបរិជានិយមមានគណៈបកដុកតាសឿនសានក៏ខ្ទេចដោយសារយុទ្ធសាស្ត្រ defeat ហើយគណៈបកភុនសិបៃក៏ខ្ទេចដោយសារយុទ្ធសាស្ត្រ defeat នេះដែរអញ្ចឹងដល់ពេលវគ្គចុងក្រោយគឺគណៈបកសង្គ្រោះជាតិយើងគឺបានន័យថាគោលបំណងទី1គឺគេមិនចង់ឲ្យមានគេថាវត្តមានលទ្ធិប្រជាធិបតេយ្យសេរីយុត្តិធម៌ពិតប្រាកដនៅលើទឹកដីនៃប្រជាធិបតេយ្យកម្ពុជាគោលបំណងទី1គោលបំណងទី2គឺគេដឹងហើយគេសិក្សារួចហើយថាតួអង្គសំខាន់នៃអ្នកដឹកនាំអ្នកស្នេហាជាតិចលនានៃស្នេហាជាតិថាអ្នកណាដែលមានឥទ្ធិពលខ្លាំងក្លាជាងគេហើយអាចអូសទាញប្រជាប្រិយភាពឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសទាំងមូលនឹងអាចក្រោកឈរឡើងគ្រប់គ្រងពួកគេបានគឺមានតែសំរងស៊ីនិងកឹមសខាអញ្ចឹងគេឃើញនៅសិក្សាជារួមមកឃើញនៅចំណុច2នឹងហើយបានគេចាប់ផ្ដើមបៃលុកកណាយុទ្ធសាស្ត្រគឺបៃលុកគឺដើម្បីថ្មិចបំបែកបំបាក់ដាក់គ្រប់គ្រងបំបែកបំបាក់ដើម្បីត្រួតត្រាបំបែកបំបាក់ធ្វើម៉េចឲ្យបែកបាក់ចាត់ចាយគ្នាខ្វះទំនុកចិត្តខ្វះជំនឿរវាងគ្នានឹងគ្នាជាពិសេសនៅក្នុងអង្គភាពផ្ទៃក្នុងនោះតែម្ដងហើយយុទ្ធសាស្ត្របំបែកបំបាក់នេះមិនមែននៅស្ងៀមស្ងៀមសង្គ្រោះជាតិខ្លួនឯងនឹងមានចេតនាចោតប្រកាន់អ្នកនេះអ្នកនោះហើយរហូតដល់ពេលខ្លះគណៈបព្វប្រជាជនគេបានខ្ចីមនុស្សមួយចំនួននៅក្នុងបកសង្គ្រោះជាតិយកទៅប្រើហើយគេបានខ្ចីអាវសង្គ្រោះជាតិយកទៅប្រើដើម្បីវាបហាសង្គ្រោះជាតិហើយជាពិសេសគឺមនុស្សដែលគេបង្កប់មកមិនថារូបភាពវាមាន4ណារូបភាពមាន4គេប្រើហ្នឹងគឺវាទី1គឺមិនថាគេប្រើបណ្ដាញបង្កប់ហ្នឹងយូរមកហើយទី2គឺគេទិញមនុស្សទុកនៅក្នុងហ្នឹងហើយទី3គឺអ្នកដែលពាក់អាវសង្គ្រោះជាតិហើយទី4គឺជួនបង្កប់ឬក៏បណ្ដាញបង្កប់ទីក្នុងហ្នឹង4ប្រភេទហ្នឹងហើយដែលគេប្រើសម្រាប់វៃលុកគណៈបក្សសង្គ្រោះជាតិដើម្បីកំទេចគណៈបក្សសង្គ្រោះជាតិជាពិសេសកំទេចនៅសម្ព័ន្ធភាពរវាងសមរងស៊ីនិងកឹមសខាអញ្ចឹងប៉ុន្តែអ្វីដែលជាគោលម្ដងអ្វីដែលជាទិសដៅដែលគេចង់បានគឺចង់បានឲ្យគណៈបក្សសង្គ្រោះជាតិនឹងរលូតរលាយទៅក្នុងពេលឆាប់ឆាប់តែគួរឲ្យសោកស្ដាយសង្គ្រោះជាតិมันអាចរលូតលីទៅណានៅតែមានភាពរឹងមាំដដែលដោយសារថាប្រជាពលរដ្ឋខ្មែរដ៏ច្រើនលោកគឺគាត់ជឿជាក់ច្បាស់លាស់ថាអ្វីក៏ដោយដែលធ្វើឡើងនេះគឺសុទ្ធតែជាការប្រឌិតកែច្នៃដើម្បីកំទេចនៅចលនាអ្នកស្នេហាជាតិអញ្ចឹងគាត់អត់ជឿហើយគាត់ក៏ប្រឆាំងអន់គ្រប់បែបគ្រប់យ៉ាងហើយក៏គាត់ធ្លាប់ឆ្លងកាត់នៅការងារអស់នេះអញ
អញ្ចឹងបានគាត់មិនជាមានការចាប់អារម្មណ៍ទេហើយក៏ជាបទពិសោធន៍មែនទែនជាបទពិសោធន៍ជាមេរៀនដែលគាត់ឆ្លងឆ្លងកាត់តាំងពីសឿនសានរហូតដល់ហ្វុនស៊ីប៉ិចឥឡូវមកដល់សង្គ្រោះជាតិនឹងគឺបទពិសោធន៍អញ្ចឹងសូមយើងទាំងអស់គ្នាកុំភ្លេចអាបទពិសោធន៍មេរៀនចាស់ដែលគេធ្វើដាក់អ្នកស្នេហាជាតិកន្លងទៅហើយមួយទៀតតទៅនឹងសម្រួលដល់យើងត្រូវតែសួរថាតើហ៊ុនសែនដោះលែងនឹងតម្លាក់ចោតបាត់ចោតប្រកាន់លើកម្មសុខាក្នុងពេលឆាប់ឆាប់ខាងមុខដែរឬទេអាហ្នឹងគឺជាសំណួរមួយដែលយើងទាំងអស់គ្នាពិបាកឆ្លើយហើយអ្នកដែលឆ្លើយបានមានតែហ៊ុនសែនទេដែលអាចឆ្លើយបានសំណួរហ្នឹងអញ្ចឹងគឺឲ្យចម្លើយចំពោះយើងគឺបានន័យថាយើងពិបាកឆ្លើយហើយនៅក្នុងចម្លើយនេះវាមានបញ្ហាពីរណាបញ្ហាពីរដែលក្នុងនាមអ្នកស្នេហាជាតិដែលក្នុងនាមមន្ត្រីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិត្រូវតែនាំគ្នាសិក្សាហើយធ្វើការសម្រេចចិត្តឲ្យច្បាស់លាស់ព្រោះថាសេណារីយ៉ូគឺហ៊ុនសែនបានប្រើសេណារីយ៉ូ2ទី1គឺទុកឲ្យសង្គ្រោះជាតិហ្នឹងទុកឲ្យសង្គ្រោះជាតិឬ CNRP ហ្នឹងកម្មសុខានិងសមនឹង C បៃគ្នាសិនទៅដោះលែងលោកកម្មសុខាបានន័យថាគេទុកឲ្យមែនថាគេទុកឲ្យសំរងស៊ីនឹងកឹមសខាបៃគ្នាសិនបានគេដោះលែងណាហ្នឹងក្នុងសេណារីយ៉ូទី1ទី1ហើយបើបៃគ្នាកាន់តែឆាប់ដោះលែងកាន់តែឆាប់ដោះលែងណាកាន់តែលឿនណាទី2បើទី2បើមិនទាន់បៃបាក់គ្នាទេគេមិនដោះលែងក៏មិនទាន់ដោះលែងដែរគឺគាត់អូពេលវេលានឹងព្រោះយើងដឹងហើយថាពេលវេលានៅមានបន្តទៀតប្រហែលជាជាង1ឆ្នាំទៀតអនុបាន EBA និង GSP គេបានអនុវត្តនៅច្បាប់ពាណិជ្ជកម្មអន្តរជាតិនៅច្បាប់ប្រព័ន្ធអន្តរជាតិដកអនុគ្រោះពន្ធហ្នឹងអញ្ចឹងសួរថាតើលោកហ៊ុនសែនទៅថ្ងៃក្រោយថាតើលោកហ៊ុនសែនព្រមដោះលែងកឹមសុខាឬអត់ក៏ណាហើយចម្លើយយើងដឹងថាដាច់ខាតត្រូវតែដោះលែងក៏ណាសាធុត្រូវណាឬដាច់បើមិនដោះលែងទេហ៊ុនសែននឹងជួបនៅប្រឈមនៅបញ្ហាសំខាន់5ក៏ណាទី1គឺប្រឈមបញ្ហាជាមួយ EBA និង GSP ក៏ណាទី2បញ្ហាប្រឈមរឿងផ្ទៃក្នុង CPP ខ្លួនឯងក៏ណាហើយទី3ប្រឈមសុខភាពណាប្រឈមបញ្ហាសុខភាពហ៊ុនសែនផ្ទាល់តែម្ដងសត្វថ្ងៃនេះគឺសុខភាពគាត់កាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅទី4បញ្ហាប្រឈមមូលដ្ឋានកងទ័ពបរទេសណាកងទ័ពបរទេសដែលអន្តរជាតិគេកំពុងតែតាមដានសពថ្ងៃហើយនឹងជាពិសេសបង្កចំនួនដល់អន្តរជាតិផងដែរទី5បញ្ហាប្រឈមការធ្វើមាតុភូមិនិវត្តរបស់លោកប្រធានសមរង្ស៊ីកណាប្រធានអបស៊ីហើយកាលណាបើប្រឈមនឹងបញ្ហាទាំង5នេះហើយគឺចម្លើយដាច់ខាតត្រូវតែដោះលែងណាកណាដោះលែងណាមិនអាចទុកឲ្យលោកកឹមសុខានឹងនៅខប់ជាប់ឃុំខាំងបន្តទៀតទេការដែលជាប់ឃុំខាំងនឹងគឺជាចំណាប់ខ្លាំងខ្មាំងធ្វើម៉េចឲ្យកឹមសុខានឹងធ្វើតាមហ៊ុនសែនហើយបើកឹមសុខាមិនធ្វើតាមទេអានឹងនៅតែបន្តនៃការជាប់ឃុំខាំងដដែលនេះគឺអ្វីដែលចម្លែកដែលយើងពិបាកនៅក្នុងការយល់ហើយការដឹងអំពីបញ្ហានេះទេគណៈចូលរួមប៉ុណ្ណឹងទៀតអរគុណអរគុណចំពោះអធិរាជដឹកការចុងក្រោយរបស់ព្រះអង្គគ្រូមានខ្លឹមសារហើយខ្ញុំកណាសូមធៀបសេចក្តី2ទី1គឺថាវិន័យរបស់ព្រះសម្មាសម្ពុទ្ធទី2ច្បាប់វិន័យក៏ប្រែថាច្បាប់ច្បាប់គឺប
ប៉ុន្តែច្បាប់ហើយនឹងវិន័យរបស់ព្រះសម្មាសម្ពុទ្ធមានលក្ខណៈខុសគ្នាបន្តិចដោយសារច្បាប់របស់ព្រះសម្មាសម្ពុទ្ធឈរវិន័យរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបញ្ញត្តិឲ្យគឺឈរលើគោលការណ៍សីលធម៌ឈរលើសច្ចធម៌យុត្តិធម៌ដែលមានលក្ខណៈសត្យានុម័តដែលមនុស្សទូទៅអាចទទួលយកបានដោយឡែកច្បាប់ដែលបង្កើតឡើងដោយគណៈបកប្រជាជនកម្ពុជាគឺនៅតែបកគលខ្លួនឯងគឺថាស្រេចតែនឹងខ្លួនច្បាប់ធ្វើយ៉ាងម៉េចដើម្បីថែរក្សាផលប្រយោជន៍ខ្លួនដូច្នេះมันផ្លែកទេរឿងហ្នឹងញាតិញោមដឹងស្រាប់ហើយក៏ហៅថាច្បាប់មានស្តង់ដារ2នោះគឺថាអ្នកទោសអ្នកតូចកាប់ព្រៃឈើបន្តិចតួចយកទៅធ្វើខ្ទមនៅមានទោសចំណែកអង្គញាមន្ត្រីអ្នកមានស័ក្តិលើស្មាយកឈើប្រមាណក៏มันមានទោសដែរហើយអ្នកប្រព្រឹត្តគ្រឿងញៀនគ្រឿងស្រវឹងសូម្បីមានច្រើនយ៉ាងណាក៏มันមានទោសដែរចំណែកអ្នកសែបអ្នកដែលជន់រងគ្រោះគឺមានទោសជាបន្តបន្ទាប់ហើយដូច្នេះខ្ញុំកណាពេលវេលាក៏ច្រើនដែរហើយសូមទូលធរណីកាអរគុណចំពោះពេលវេលារបស់ព្រះអង្គគ្រូសង្ឃឹមថានឹងបានជួបគ្នាថ្ងៃក្រោយទៀតហើយពេលវេលាខ្ញុំកណាដឹងថាព្រះអង្គគ្រូយប់រសៀលនេះចប់ពីនេះទៅនឹងត្រូវធ្វើដំណើរទាំងយប់សូមប្រគៀនពរឲ្យបានសង្ឃលក់តាមផ្លូវគឺក្នុងគោលបំណងទៅបាតកម្មឯចំណែកខ្ញុំកណាអាត្មានៅប៉ារីក៏ទៅដែរក៏ប៉ុន្តែក្រោកពីលក់ពីយប់ទៅដូច្នេះតំណងគេថាមានឱកាសសង្ឃស្រួលបន្តិចនៅតាមកត់កណាប៉ុន្តែទោះយ៉ាងណាក៏ដោយដំណើរការធ្វើបាតកម្មហ្នឹងគឺស្របតាមពាក្យទូមានរបស់ព្រះសម្មាសម្ពុទ្ធបែបព្រះអង្គទ្រង់សម្ដែងថាចរថៈភិក្ខវេចរកੰងពហុជនៈហិតាយៈពុជនៈសុខាយៈលោកានុកម្បាយៈធម្មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅកាន់ទីខេតខណ្ឌចរិតជនបទរាជធានីជាដើមអ្នកទាំងឡាយកុំទៅផ្លូវ2កុំទៅផ្លូវ1គ្នា2អ្នកគឺថាម្នាក់ទៅផ្លូវ1ម្នាក់ទៅផ្លូវ1ក្នុងបំណងអីគឺក្នុងន័យថាពហុជនៈហេតាយៈដើម្បីធ្វើប្រយោជន៍ដល់មនុស្សជាតិគ្នាពហុជនៈហេតាយៈធ្វើដោយពិភពលោកនឹងបានសុខបានសប្បាយអនុគ្រោះដល់សត្វលោកជាដើមដូច្នេះយើងទៅធ្វើបាតកម្មថ្ងៃនេះគឺចំណើធម្មយាត្រាក្នុងគោលបំណងស្វែងរកសិទ្ធិសេរីភាពដើម្បីប្រយោជន៍ជាតិរបស់យើងនេះហើយសូមឲ្យរដ្ឋាភិបាលគោរពធម៌សិទ្ធិមនុស្សគោរពធម៌ប្រជាធិបតេយ្យគោរពឆន្ទៈរបស់ប្រជាប្រដ្ឋគោរពសេចក្តីថ្លៃថ្នូរសូមឲ្យរដ្ឋាភិបាលមានមេត្តាធម៌ចំពោះប្រជាជាតិខ្មែរយើងឲ្យខ្មែរយើងបានរស់សុខសាន្តក្រមដំបូលសុខសន្តិភាពហើយមានគោលការណ៍ប្រជាធិបតេយ្យមានការសម្រេចចិត្តច្បាស់លាស់ដូច្នេះហើយខ្ញុំកណាអស់យោបល់ប៉ុណ្ណឹងហើយទុកពេលវេលាចុងក្រោយប្រគិនព្រះអង្គគ្រូគេព្រះអង្គគ្រូមានអនុសាសន៍អីបន្ថែមហើយបន្តមកនឹងសូមថ្វាយបង្គំបិទបញ្ចប់កណាសូមរត់នានិមន្តកណាជាចុងក្រោយខ្ញុំកណាសូមចូលរួមផ្ដល់នៅយុទ្ធសាស្ត្រក៏ដូចជាវិធីសាស្ត្រខ្លះៗដល់សកម្មជនជាដូចជាដល់អ្នកស្នេហាជាតិទាំងឡាយជុំវិញពិភពលោកដែលកំពុងតែតស៊ូមតិយ៉ាងស្វិតស្វាញជាមួយអន្តរជាតិដើម្បីធ្វើម៉េចដាស់តឿនក្រៅរំលឹកក៏ដូចជាជំរុញអន្តរជាតិឲ្យគេជួយខ្លះខ្នែងគិតគូក៏ដូចជាធ្វើការយកចិត្តដាក់ចំពោះប្រទេសកម្ពុជាយើងជាពិសេសគឺជួយដល់ប្រជាពលរដ្ឋខ្មែរយើងដែលកំពុងតែរងគ្រោះនៅស្ថិតនៅក្រោមរបបគ្រប់គ្រងបរិការសប្តាហ៍ថ្ងៃអញ្ចឹងគឺសូមធ្វើការអំពាវនាវក៏ដូចជាធ្វើការសនំពរយ៉ាងទទូចដល់ប្រជាពលរដ្ឋទាំងអស់គ្នាក្នុងនាមអ្នកស្នេហាជាតិធ្វើយ៉ាងណាយើងបង្កើននៅសាមគ្គីភាពគ្នារវាងគ្នានឹងគ្នាជាពិសេសគឺមានន័យថាយើងបន្ថយនៅចំនួនបង្កើននៅសាមគ្គីភាពមានន័យថាធម្មតាទេគ្រួសារណាក៏មានចំនួនដែរតិចច្រើន
វាវាតចំនួននៅក្នុងគ្រួសារនឹងវាមានតិចតួចប៉ុន្តែយើងបន្ថយចំនួនហើយយើងបង្កើននូវសាមគ្គីភាពបង្កើននូវមិត្តភាពជាមួយគ្នាឲ្យបានរឹងរឹតតែឲ្យបានខ្លាំងក្លាជាងមុនជាពិសេសអ្វីដែលធ្លាប់មានការលើសលួសខ្វះខាតរវាងខ្មែរនិងខ្មែរដូចគ្នាតិចតួចគឺយើងកាត់បន្ថយចេញហើយយើងជាពិសេសយើងត្រូវតែសិក្សាឲ្យច្បាស់លាស់ជាពិសេសយើងគិតយកគោលដៅតែមួយគឺគោលដៅកម្មសិក្ខាសមស៊ីជំនួសតែមួយគោលដៅតែមួយគឺដើម្បីជួយស្រោចស្រង់ជាតិមាតុភូមិយើងជួយស្រោចស្រង់ប្រទេសជាតិយើងហើយមួយទៀតគឺសំណូមពរដល់ក្រមដែលប្រកាន់ថាសមនឹងស៊ីនិយមកម្មសិក្ខានិយមជាពិសេសនឹងដែលប្រជាពលរដ្ឋតែងតែស្គាល់ថាក្រមអត្រឹមត្រូវហើយក្រមអពអាវសង្គ្រោះជាតិនៃជាដើមពួកនឹងឯងគឺសុទ្ធតែជាពួកអ្នកខ្លាញ់បន្លំខ្លួនរស់នៅក្នុងសង្គ្រោះជាតិតែយើងតែងតែហៅថាជាពួកអដង្កូវទីក្នុងហ្នឹងសូមមេត្តាបើសិនជាអាចគឺសូមអស់លោកណានឹងចាក់ចេញសូមអស់លោកបន្ទួនអេរីយ៉ាបាត់ទៅព្រោះយើងទាំងអស់គ្នាមានប្រសង់និងកុហកជួយពិភពលោកធ្វើនេះគឺមានឆន្ទៈគោលបំណងផងប្រាថ្នាតែម្យ៉ាងទីគឺដើម្បីជួយដល់ប្រទេសជាតិជួយដល់ប្រជាពលរដ្ឋយើងមិនមែនក្នុងនាមដើម្បីបំបញ្ញាចិត្តសាសនោះឡើយអញ្ចឹងសូមអស់លោកដែលមានគំនិតទុតិធនិយមអាត្មានិយមដែលទទួលបានលៀបសការៈពីគណៈបពាជីវជនហើយចូលមកបំបញ្ញាដល់គណៈបសុគ្រោះជាតិយើងគឺសូមសនំពោដកខ្លួនចេញថយបានកាន់តែល្អព្រោះថាយើងទាំងអស់គ្នាមិនត្រូវការពួកលោកទេហើយក៏គ្មានទំនុកចិត្តលើពួកលោកដែរសូម្បីតែអស់លោកមានទ្រឹស្ដីមានពាក្យពេចហូរដោយទឹកស្ទឹងយ៉ាងណាក៏ដោយមិននិយាយសារព្រោះលើពួកយើងក៏ពួកយើងមិនខ្វល់មិនចាប់អារម្មណ៍ដែរហើយប្រជាពលរដ្ឋសម័យសកលភាវូបនីយកម្មសម័យ Facebook នេះគឺมันអាចបោកបានទេក្រោយសារថាបណ្ដាញ Facebook មានជារៀងរាល់ថ្ងៃអាប់ដេតជារៀងរាល់ថ្ងៃជាងគាត់បានទទួលបានទិន្នន័យថ្មីថ្មីដើម្បីធ្វើការត្រិះរិះពិចារណាធ្វើការសម្រេចចិត្តបានត្រឹមត្រូវជាងយើងចូលរួមទាំងអស់គ្នាដើម្បីជាតិមាតុភូមិយើងទាំងអស់គ្នាហើយបើខុសឆ្គងតិចតួចសូមនឹងឯកែតម្រូវទៅហើយយើងដើរក្នុងផ្លូវតែមួយគ្នាគឺសមរាសីកម្មសការជាមនុស្សតែមួយគោលដៅតែមួយឈ្មោះទៅរកនៃការប្រយុទ្ធប្រឆាំងជាមួយនឹងជនបដិការដើម្បីជាតិទៅរកការដឹកនាំប្រទេសជាតិយើងដើម្បីបានទទួលនឹងការអភិវឌ្ឍពិតប្រាកដទទួលនឹងការរីកចម្រើនពិតប្រាកដជួនជាតិមាតុភូមិក៏ដូចជាជួនប្រជាពលរដ្ឋខ្មែរយើងផងដែរណាយើងសូមអរព្រគុណថ្លែងគុណលាសូមអរព្រគុណចំពោះព្រះអង្គគ្រូព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានសម្ដែងថាសតេនៈអសង្កហិតតាភាវៈនៃផ្កាដែលរតតរតាយផើតាមខ្យល់ព្រោះគេមិនបានដោតក្រងចងដោយចេះបើកាលណាគេបានដោតក្រងចងដោយចេះដោយល្អផ្កានឹងអាចคลายទៅជាភួងផ្កាដ៏ល្អខ្យល់អាចវាយផាត់រតតរតាយផើតាមខ្យល់បានទេយ៉ាងណាមិញធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងដោតក្រងចងជាច្បាប់ជាវិន័យមានវិន័យ3ដកទាំង3គឺព្រះអភិធម្មព្រះសតន3ដកព្រះវិន័យ3ដកគឺព្រះអង្គចងក្រងដោយល្អហើយធម៌នឹងជាគ្រូសម្រាប់ពុទ្ធបរិស័ទយ៉ាងណាមិញបើយើងមើលចំពោះជាតិរបស់យើងប្រជាពុទ្ធបរិស័ទបើយើងមិនចងក្រងគ្នាជួយលើកស្ទួយការពារផលប្រយោជន៍ជាតិរបស់យើងទេផលប្រយោជន៍ជាតិរបស់យើងនឹងត្រូវផោតទៅតាមអំណាចនៃបកគលបពពួកគ្រួសារជាពិសេសបកគលផ្ដាច់ការជនបរទេសដែលគេចូលមកលួចចូលមកប្លន់ញាតញោមមើលឃើញចុះដើមឈើយើងរាប់លានដើមរ៉ែយើងរាប់កន្លែងច្រើនណាស់ត្បូងយើងច្រើនណាស់ដោយសារខ្មែរយើងមិនបានចងក្រងអាចបពពួក
អំណាចនៃបុគ្គលអំណាចផ្នែកការនាំឲ្យខ្មែរយើងបាត់បង់ផលប្រយោជន៍ជាតិនេះគឺជាអាវាតនៃព្រះសម្មាសម្ពុទ្ធដែលអាត្មាសូមលើកឡើងយ៉ាងសង្ខេបប៉ុណ្ណេះដូច្នេះសូមគោរពថ្វាយបង្គំបកណាគ្រប់ព្រះអង្គអរគុណព្រះអង្គគ្រូសង្កបាឡោដែលបានចំណាយពេលវេលារួមវិភាគទានដើម្បីផ្ដល់ការវិភាគលើកដំកើងផលប្រយោជន៍ជាតិហើយសូមអរគុណចំពោះញាតិញោមទាំងអស់ដែលបានចូលមកតាមដានស្ដាប់ហើយសូមមេត្តាចែករំលែកដើម្បីផលប្រយោជន៍ជាតិរបស់យើងមតិយោបល់ណាដែលត្រឹមត្រូវសូមអញ្ជើញយកទៅអនុវត្តពិចារណាទៅមតិយោបល់ណាដែលមានការលើលួសខ្វះខាតសូមខន្តីអភ័យទោសសង្ឃឹមថាទាំងអស់នឹងគឺក្នុងបំណងកើតចេញពីឆន្ទៈនៃប្រសង់ខ្មែរមួយដើម្បីឯកសារផលប្រយោជន៍ជាតិសាសនារបស់យើងសូមអរគុណថ្វាយបង្គំកណា